គំរូនៃការគិតដូចជាលក្ខនឹងប្រកបទៅដោយភាពច្បាស់លាស់គឺជាតត្តាងដ៏សំខាន់មែនទែនដើម្បីកំណត់នៅក្នុងទ្រព្យសម្បត្តិរបស់យើងមិនត្រឹមតែជាអ្នកនិពន្ធសៀវភៅនេះនោះទេបុគ្គលទាំងឡាយដែលបានអានវត្តបានជោគជ័យរួចទៅហើយតែងតែនងគ្នានិយាយប្រយោគនេះគ្រប់ៗគ្នាមនុស្សគ្រប់រូបមានតំណែងមិនដូចគ្នានូឡើយចំពោះលុយនិងទ្រព្យសម្បត្តិមានពេជ្រកៅកងផ្សេងៗដែលពួកគេធ្លាប់រកបានមនុស្សខ្លះ មានសមត្ថភាពដឹកក្នុងការផ្លាស់ប្ដូរអវ័យមួយនិងផ្លាស់ប្ដូរអវ័យអវ័យគ្រប់យ៉ាងដែលពួកគេប៉ះឲ្យខ្លាយទៅជាមាសដោយជាសិភៅរបស់ដូណាត្រាំដែលសរសេររួមគ្នាជាមួយនឹងរូបបេតគីយូសាក់គីដែលមានចំណងជើងថាមីនុតាច់អ្នកផ្សេងទៀតរកលុយបានច្រើនជាមួយនឹង្ទ្វីគំនិតនិងរបៀបបែបផែននៃស្តង់ដារជីវកម្មរបស់ពួកគេយ៉ាងណាក៏ដោយចោះពួកគេអាចនឹងបបបងចោលនៅក្នុងគណិតវិនិយោគទាំងអស់នោះ ឬក៏ចាប់យកនៅការអនុវត្តអ្វីថ្មីមួយដើម្បីធ្វើបច្ចុប្បន្នភាពរបស់ពួកគេឲ្យកាន់តែល្អប្រសើរឡើងមានមនុស្សជាច្រើនបានគិតថានៅពេលដែលពួកគេទទួលបានចំណេះដឹងត្រឹមត្រូវអំពីយុទ្ធសាស្ត្រធ្វើទីផ្សារដើម្បីពង្រីកនៅវិសាលភាពនៃដំណើរជីវកម្មក៏ដូចជាការគ្រប់គ្រងហេរិញ្ញវត្ថុរបស់ខ្លួននោះពួកគេនឹងទទួលបានជោគជ័យផ្នែកហេរិញ្ញវត្ថុដោយស្ way ប្រវត្តិយ៉ាងណាក៏ដោយចា៎ ប្រ act ចំណូលនិងប្រតិបត្តិការរុបៃយវត្ថុរបស់ពួកគេពុំមិនពឹងផ្អែកតែទៅលើចំណាញឬក៏សំនាងជោគវាសនាដោយតែពួកគេធ្វើតាមលំនាំប្រពៃណីនោះឡើយអ្វីដែលពួកគេទទួលបានដោយពុំដឹងខ្លួនមនុស្សគ្រប់គ្នាមានរបៀបបែបផែននៃការគិតដូចជាក់លាក់តែត្រូវបានរិះសាទុកជាអចិន្ត្រៃយ៍នៅក្នុងគូក្បាលដែលយើងហៅថាភ្នត់គុណិតឬក៏អនុសੰផាញ់ជាញា មហាសេដ្ឋីទាំងអស់ត្រូវបានក្រាបចំឡាងសម្រាប់ទ្រព្យសម្បត្តិរីឯអ្នកផ្សេងទៀតត្រូវបានក្រាបចំឡាងសម្រាប់គ umn ិតប្រាក់ចំនួនមិញជុំរោគព្រឹកខ្វះល្ងាចរោគល្ងាចខ្វះពេលយប់អញ្ចឹងទៅបបិស ਾਲ ពីកម្មារភិបនិងការបង្ការនៅគម្ឫនៃការគិតទាំងអស់នេះនិងដឹកនាំអិរិយាបថរបស់យើងឈានទៅដល់កម្រិតមួយដែលជាអត្តពលដោយផ្ទាល់ទៅលើទ្រព្យសម្បត្តិដែលយើងមានដូចជាសិភៅ Happy Money របស់ Hong Da Gen បាននិយាយថា បបិសាទឈឺចាប់ពីអដិតកាលបបិសាទតាំងតែពីតើគ្រូឆ្មាពិតជាមានអត្តពលដល់សម្បើមនៅក្នុងផាត់កំណត់របស់យើងអំពីប្រាក់សិទ្ធិជប៉ុនសិទ្ធិស្វីសនិងសិទ្ធិអាមេរិកសត្វតែបាននិយាយដូចដូចគ្នាអំពីប្រយោគនេះមន្តថាយើងកំពុងតែនិយាយអំពីលុយរាប់ពាន់រាប់សិបលានដុល្លារក៏ដោយចរប្រាក់ចំណូលរបស់មនុស្សស្ទើរតែមិនងាកចេញអំពីផាត់កំណត់ដែលពួកគេទទួលនៅក្នុងវ័យកុមារភាពនោះទេ subno ក៏បានផុសឡើងថាហេតុអ្វីទៅក៏ប្រោតតែគំនិតទូចៗដឹកអរនេះហើយដែលដឹកនាំរៀបរៀងពួកគេប្រសិនបើគំនិតដែលពួកគេទទួលបានមានកម្រិតទៀតពួកគេតែងតែចៃលួយអស់អស់នៅពេលដែលពួកគេទទួលលួយបន្ថែមខ្លះខ្លះយ៉ាងណាក៏ដោយចុះប្រសិនបើពួកគេទទួលបាននូវគំនិតបែបស្ដង់ដាខ្ពស់ផ្ដាច់គំនិតសេចក្ដីដែលត្រូវបានចាក់បញ្ចូលតាំងតើពីតូចគ្រូចឆ្មាមកនោះ ដោយជៀពណាត់គម្រិតរបស់សិទ្ធិໄយលោកជុនជ្វីសដែលត្រូវបានឪពុកម្តាយបំពែកបំព oe នៅផ្នែកគម្រិតរកប្រាក់តាំងតែពីនៅតូចនោះពួកគេក៏រមែងតែងតែយកទ្រព្យសម្បត្តិដែលពួកគេបានមកសន្សំធ្វើការទូទាត់ប្រាក់ដ៏ខ្វះខាតហើយជាធម្មតាពួកគេប្រកាសជាថាទ្រព្យសម្បត្តិរបស់ពួកគេក៏នឹងមានភាពរីចចម្រើនមនុស្សជាច្រើនគឺត្រូវបានរៀបចំដើម្បីទទួលប្រាក់ចំណូលដែលមានន័យថាមនុស្សមានសក្តានុពលភាព ដែលក្រុមការខ្លាយទៅជាអ្នកមានក៏ប៉ុន្តែមានមនុស្សតិចតួចណាដែលចេះគ្រប់គ្រងថៃរិសានៅត្របសម្បត្តិនិងបង្កប់បង្ការត្របសម្បត្តិឲ្យខ្លាយទៅជាយុអង្វែងនិងដកកូនដកចៅលោកគ្រូសំសម្បត្តិបានមានប្រសាសថាអ្នកមាន model បៃតរីឯអ្នកក្រមិនដែលបៃជាតិវាផ្ទុយទៅវិញមហាសេដ្ឋីដែលបង្កើតឡើងដោយខ្លួនឯងមានដូចជាដូណាតត្រាំអាចនឹងបាត់បង់បរិមានប្រាក់ដែលมันអាចបញ្យលបាលនៅពេលណាមួយ យ៉ាងណាក៏ដោយចော့គាត់ក៏គង់តែតែងតើប្រមូលមកវិញនៅទ្រព្យសម្បត្តិរបស់ពួកគេក៏ព្រោះតែពួកគេមានផាត់កំណត់នៃផាត់កំណត់សេដ្ឋីរួចបាត់ទៅហើយថ្ងៃមួយអ្នកនិពន្ធម្នាក់បានជីយុនហូទៅសួរហេនឌ្រីហ្វតថាប្រសិនបើលោកបាត់បង់ទ្រព្យសម្បត្តិទាំងអោះតើលោកនឹងធ្វើយ៉ាងដូចម្តេចដើម្បីបានទ្រព្យសម្បត្តិនោះត្រឡប់មកវិញហេនឌ្រីហ្វតក៏បានឆ្លើយទៅកាន់ពួកគេថាខ្ញុំនឹងទៅសួរប្រជាជនអាមេរិក រកកសੂតតប្រជាជននៅក្នុងចម្ពូរទ្វីបទាំងមូលថាតើអ្វីទៅជាដំណើរការរបស់ពួកគេនៅពេលដែលខ្ញុំដឹងអំពីដំណើរការរបស់ពួកគេហើយខ្ញុំនឹងស្វែងរកដំណោះស្រាយបើអ្នកអាចស្វែងរកដំណោះស្រាយឲ្យមនុស្សទូទៅបានអ្នកអាចជកឹះលួយចេញពីហៅប៉ៅរបស់ពួកគេបានហើយជេកម៉ាក៏ធ្លាប់មានប្រសាស្រ្តដៀងគ្នាទៅនឹងហែនឌ្រីហ្វតឌីដែរថាអាជីវកម្មដែលຢູ່អង្វែងគឺជាអាជីវកម្មដែលអាចដោះស្រាយនូវបញ្ហា របស់មនុស្សបានអ្នកណាម្នាក់ដែលចង់ធ្វើតាមគំរូរបស់ពួកគេក៏បីបបងចលនៅគំរូនៃការគិតដែលចាស់កម្រិលប្រវត្តចោលចេញទៅការគិតដំណរពូចពីអពុកម្ដាយការគិតទៅតាមបរិបត្តិនៃការនោះនៅបោះវាចេញទៅហើយចាប់ផ្ដើមចាប់បញ្ចូលនៅផ្នែកគណិតសេដ្ឋីដែលនៅក្នុងថ្ងៃនេះក្រុមកាងេវាវយើងខ្ញុំនឹងនាំនៅផ្នែកគណិតរបស់សេដ្ឋី យើងបច្ចេកជូនទៅកាន់លោកអ្នកស្ដាប់ដើម្បីបានជាគន្លឹះនៅក្នុងការពិចារណានិងប្រតិបត្តិផ្លូវជីវិតនេះឲ្យកាន់តែល្អប្រសើរឡើងលំនាំនៃការគិតរបស់យើងត្រូវបាន structural រៀបចំឡើងដោយអ្វីដែលឪពុកម្ដាយបានបង្រៀនតាំងតែពីតូចមកអំពីរឿងលុយការមីពេជ្រកៅកងពីទូសុររការណ៍ idea របស់យើងហាក់ដូចជាបានដុំដោយ sophia computer ដែលមានកម្មវិធីសំខាន់ៗជាច្រើនត្រូវបានដំឡើងតាំងពីនៅវ័យកុមារ គំរូដែលបានចាក់ឫសជ្រ op ចូលទៅក្នុងខ្លួនរបស់យើងដោយផ្អែកលើអត្តពលនៃគំនិតដំបងបំផុតដែលយើងទទួលបានរឿងដែលយើងបានលើអំពីអភិពកមដាយម្ដងហើយម្ដងទៀតអំពីប្រាក់នៅខណៈពេលដែលយើងនៅក្មេងៗគឺត្រូវបានដាក់ជាប់នៅក្នុងផ្នត់គំនិតខន្ធនសណ្ដាននិងអនុសੰបញ្ជីញៈ stack consist mind របស់យើងហើយវា create ជាគំនិតដែលកំណត់ការគិតរបស់យើងអំពីលុយនាពេលអនាគតមានសភាសិតមួយបានពោល lang ថា ល like ួយគឺជារកលនៃអង្ភើអាក្រក់ទាំងអស់លួយដោះនៅលើដើមឈើទេលួយមិនបានដោះនៅលើដើមឈើនោះទេអ្នកមិនអាចទិញសុភមង្គលបានឡើយទាំងអស់នេះបានជ្រោកជ្រៀបចោលទៅក្នុងព្រំកំណត់របស់យើងហើយវាពិតជាបានចាក់អត្តពលទៅលើព្រំកំណត់របស់យើងអំពីរឿងលួយកាក់នោះឯងភាកច្រើននៅពេលដែលយើងនៅក្មេងយើងតែងតែទទួលរងនៅការចាក់អត្តពលពីអកប្បកិរិយា របស់អពុកម្ដាយអនុប្រជាបាលបងប្អូនដែលនៅជុំវិញបង្ហាញឲឃើញអំពីភាពចាត់ចែងប្រាក់របស់ពួកគាត់ហើយមានតែមសូបាយ២ទេដែលអាចដោះស្រាយជាមួយនឹងគម្រិតរបស់ពួកគេអំពីប្រាក់បានគឺយើងអាចទទួលយកវាឬក៏យើងអាចនឹងប្រឆាំងឬក៏បដិសេធវាចោលបន្តハイយើងគិតអំពីលុយនិងទ្រព្យសម្បត្តិដូចគ្នាទៅនឹងអពុកម្ដាយរបស់យើងឬក៏ការធ្វើខុសពីពួកគាត់ក៏ដោយបន្តទៅជាយ៉ាងណាក៏ដោយ ការប្រឆាំងតែមួយមុខនោះវាពិតជាមិនគ្រប់គ្រាន់នោះទេដើម្បីផ្លាស់ប្តូរគំរូឬក៏លំនាំហេរញ្ញវត្ថុរបស់អ្នកបាននោះឡើយនេះក៏ព្រោះតែមនុស្សដែលប្រឆាំងច្រើនត្រូវបានដឹកនាំដោយការជំរុញទៅរកទ្រព្យសម្បត្តិទៅតាមផ្លូវខុសពួកគេពិតជាមិនចង់คลายទៅជាអ្នកមាននោះទេពួកគេក្រាន់តែចង់ប្រឆាំងទៅនឹងកំណត់របស់អពុកម្ដាយដែលគ្មានប្រាក់ឬក្រាន់តែចង់ឲ្យមានអារម្មណ៍ថាខ្ពស់ជាងតែប៉ុណ្ណោះ អាកប្បកិរិយាដែលពួកគេរៀនសូត្រពីឪពុកម្ដាយរបស់ពួកគេវាពិតជាមិនឥតពលដល់យ៉ាងក្រៃលែងបើទោះណាជាគេខិតខំប្រឹងប្រែងនឹងរកលុយបានខ្លះក៏ដោយចុះពួកគេក៏នឹងបັດបងយ៉ាងឆាប់រហ័សទៅវិញប្រសិនបើពួកគេមិនបានធ្វើការយ៉ាងម៉ត់ចត់អំពីផ្នែកកំណត់អំពីរបៀបផែននៃការទុកដាក់លុយរបស់ពួកគេទៅនោះក៏បន្តតែអ្នកដែលបានរៀនថាអ្វីអ្វីគ្រប់យ៉ាងសតើអាចទៅរួចបើមានលុយ នៅពេលអ្វីក្មេងនោះគេនឹងងីស្រួលរកលុយបានច្រើនក៏ព្រោះតែវាគឺជាការជំរុញទឹកចិត្តដែលនាំឲ្យពួកគេមានចិត្តសេរីភាពនិងឯករាជ្យទៅលើទ្រព្យសម្បត្តិដែលអាចឲ្យពួកគេពេញចិត្តទៅលើនៃការប្រាស្រ័យលុយយើងបានរៀនអំពីវិធីរកប្រាក់ចំណូលទៅតាមគំរូដែលជា role model របស់អពុកម្តាយដោយមិនដឹងខ្លួននោះឡើយអកបអកិរិយាខាងក្នុងរបស់យើងចំពោះប្រាក់និងទ្រព្យសម្បត្តិ វិញមិនត្រឹមតែប្អိုက်ទៅលឺឱ្យយើងបានលឺពីអពុកម្ដាយនាយអំពីលួយប៉ុណ្ណោះនោះទេក៏ប៉ុន្តែថែមទាំងជាវិធីដែលពុកគាត់រកនឹងគ្រប់គ្រងលួយពីមុនមកជាមួយយើងថែមទៀតផងនេះគឺជាវិធីដែលម្ដាយរបស់ខ្ញុំតែងតែធ្វើនេះគឺជាការឆ្លើយតបចំពោះសំណួររបស់សូថាហេតុអ្វីបានជាអ្នកដោះស្រាយបញ្ហាលួយកាបែបនេះដូច្នេះនៅពេលដែលអ្នកដេកក្មេងហើយសុំលួយម្ដាយអើពុកម្ដាយរបស់អ្នកក៏បានប្រាប់អ្នកឱ្យទៅសុំពីអពុករបស់អ្នក គំនិតនេះបញ្ញាញថាបរិយ័តគឺជាអ្នកទទួលបន្ទុកផ្នែកហេរញ្ញវត្ថុហើយសត្រីមិនអាចគ្រប់គ្រងប្រាក់នោះបានបង្កើតជាអារម្មណ៍ដ៏សែនដិតដាមទៅក្នុងចិត្តរបស់ពួកយើងរួចបាត់ទៅហើយឧទាហរណ៍ដូចជាសង្គ្រាមលោកលើកទី2ឬក៏វិបត្តិហេរញ្ញវត្ថុសកលបាត់ពិសោធន៍នៃភាពភ័យខ្លាចរបស់ពួកគាត់នោះក៏នឹងជាអត្តពលទៅលើអរិយាប័ណ្ណខ្លួនរបស់យើងដូចនេះហើយយើងក៏តែងតែគិតថាលុយដែលយើងមានគឺមិនដែលគ្រប់គ្រាន់តទៅសោះ បបិសោដែលយើងទទួលបានកាលពីនៅក្មេងគឺចាំបាច់សម្រាប់ជំហ៊ានដំបូងឬក៏យើងហៅថា first step របស់យើងໃນក្នុងការដោះស្រាយបញ្ហាលុយកາດក៏ប្រសិទ្ធយើងបានសិក្សាអំពីអកបកេត្យារបស់ឪពុកម្ដាយយ៉ាងច្បាស់លាស់ហើយបានរកសាវីនៅក្នុងផ្លត់កំណត់របស់យើងនៅពេលដែលយើងបានខ្លាយទៅជាមនុស្សក្រមុំកំឡងពេញរូបពេញរាងហើយនោះក៏នឹងចាប់ផ្ដើមរកលុយយើងអាចនឹងធ្វើត្រាប់ទៅតាមគំរូនៃការរកប្រចាំណូវរបស់ឪពុកម្ដាយដោយបំបានដឹងខ្លួនទេ ត្រូវចងចាំថាចំណេះដឹងដែលយើងរៀនដល់មិនដឹងខ្លួនគឺជាចំណេះដឹងដែលរៀនឆាប់ចេះបំផុតជាពិសេសគឺកើតចេញតែម្ដងយើងក៏នឹងសិក្សាអំពី case study របស់ Loki Hagel នៅក្នុងនាមជាวิศវករសង់សងឪពុករបស់គាត់តែងតែមានសំនាងម្ដងហើយម្ដងទៀតដឹកក្នុងការទីញនិងលោកអាចារ្យលណៈត្រប់ យ៉ាងណាក៏ដោយចោះក្រៅក្រៅមកទៀតគាត់ក៏បានវិនិយោគប្រចាំន័យទាំងអស់របស់គាត់នៅក្នុងកម្ពុជាស្រឡាងមួយហើយនៅទីបំផុតគាត់ក៏បានខាត់បងយ៉ាងដំណំហើយលោកអេកើខ្លួនឯងក៏បានធ្វើត្រាប់ទៅតាមលំនាំជាប្រចាំនៅក្នុងការខំធ្វើអាជីវកម្មដំបងរបស់គាត់ដោយពំបានយល់ទេអំពីឬគលនៃការបរាជ័យរបស់គាត់មនុស្សគឺជាអ្នកបង្កតម្លប់នៅពេលដែលយើងបង្កតម្លប់ណាមួយហើយនោះ យើងនឹងពិបាកក្នុងការកែតម្រូវនោះចោលណាស់យើងអាចបដិជេញពីលិខិតនាសំព ूर्ण នៃផ្នែកគ umn ិតរបស់អពុកមដាយនៅពេលក្រោកដាលចេញទៅហើយធ្វើខ្លួនឯងដោយធ្វើការកែប្រែតម្រូវនោះចឹងមុនពេលដែលអ្នកផ្លាស់ប្តូររបៀបនៃការគិតរបស់អ្នកចូលធ្វើបញ្ជីសារពើភ័ណ្ឌយ៉ាងមិនចាត់ឲ្យច្បាស់លាស់សិនប្រសិនបើអ្នកមិនបានសម្រេចនឹងអ្វីតាមដែលអ្នកចង់បាននោះទេ វិគឺជាធម្មតាมันមានអ្វីទំនាក់ទំនងទៅនឹងកត្តាខាងក្រៅជាជាងកត្តាខាងក្នុងនោះឡើយក៏ប៉ុន្តែវាក៏បណ្ដាលឲ្យចិត្តពេលទេនៅក្នុងការផ្លាស់ប្ដូរជំហានដំបូងដើម្បីคล้ายទៅជាអ្នកជោគជ័យផ្នែកហរញ្ញវត្ថុគឺការតតួស្គាល់អ្នកបានคล้ายទៅជាអ្នកមានបញ្ញាផ្នែកហរញ្ញវត្ថុដែលភាសាអង់គ្លេសគេហៅថា financial intelligence នៅពេលដែលអ្នកបានធ្វើទៅតាម rule model ហើយរឿងបន្ទាប់ដែលអ្នកត្រូវធ្វើនោះគឺត្រូវដឹងថា តើវាកើតចេញមកពីជ្រ apsack មួយណាមកពីប្រភពមួយណាតើទំលាប់និងអកបកេរិយាអ្វីខ្លះដែលយើងត្រូវរៀនសូត្រពីឪពុកម្ដាយរបស់យើងហើយវាមានអត្តពលអ្វីខ្លះតើលំនាំព្រឹត្តិការណ៍ណាមួយដែលខ្លួនអ្នកធ្វើតាមតើអ្នកត្រូវបានក្រៀបចំឡាងដើម្បីទទួលបានទ្រព្យសម្បត្តិប៉ុន្មានតើចិត្តសាសអ្វីខ្លះដែលយើងប្រើដើម្បីរេសារសមតុល្យចិត្តណីរបស់យើងឲ្យបានខ្ពួរចូលសសេះអំពីរបៀបដែលជាគំរូ ឬ <cðús> ក៏ជាលំនាំរបស់អ្នកនៅក្នុងការដោះស្រាយបញ្ហាเรื่องលុយការថាតើពីសម្ដែងណាមួយរបស់អពព្ភដែរបស់អ្នកដែលបានចាក់ឬចាក់គល់ទៅក្នុងផ្នត់កំណត់របស់អ្នកនិងមានអត្តពលទៅលើអកបកេរិយារបស់អ្នកតើពីថាយើងមិនអាចមានលទ្ធភាពទេដែលអ្នកលើគ្រប់ពេលដែលធ្វើអ្នកជាឋានអ្នកមិនអាចមានលទ្ធភាពពេញអ្វីបាននោះទេចូលវិភាគអណូឡៃចអំពីស្ថានភាពហិរញ្ញវត្ថុបច្ចុប្បន្នរបស់អ្នកឲ្យបានជាប់ជាប្រចាំ របីក៏នឹងផ្ដល់ឲ្យអ្នកនៅអំឡុងវិការកើតនិងជាប្រូក្រាមតខ្លួនរបស់អ្នកចំនួនទឹកប្រាក់នៅក្នុងកុង EVA របស់អ្នកបង្ហាញអ្នកអំពីចំនួនប្រាក់ដែលអ្នករៀបចំតូតហើយថាតាអ្នកគួរតែចំណាយពេលកាន់តែច្រើនឬសន្សំឲ្យកាន់តែច្រើនភាពជោគជ័យឬក៏បរាជ័យនៃ activities បានបង្ហាញថាតើយើងកំពុងឈោះតរកការចំណេញឬក៏ការខាត់បងនៅពេលដែលអ្នករកឃើញថាតែអ្នក មានស្ថានភាពយ៉ាងដូចម្ដេចនៅអំឡុងពេលបេតិកភណ្ឌខ្លួនឯងអ្វីដែលអ្នកត្រូវធ្វើនោះគឺត្រូវដឹងថាអ្នកមានជម្រើសនៅក្នុងការចាត់យកវិធីនៃការកើតនិងផ្លាស់ប្ដូរខ្លួនឯងមួយផ្សេងទៀតពោលគឺផ្លាស់ប្ដូរនៅក្នុងកម្រិតខាងក្នុងរបស់អ្នកហើយជំនួសកម្រិតចាស់ជាមួយនឹងកម្រិតថ្មីដែលចំពោះទៅរកត្របសម្បត្តិធ្វើការផ្លាស់ប្ដូរផ្នែកកម្រិតចាស់ជាមួយនឹងគោលការណ៍ណៃណ้อมក៏ដូចជាអកម្មកម្មិយាដល់ថ្មីស្រឡាង វីយាគឺជារឿងមួយដែលល្អខ្លាំងណាស់ដែលអ្នកអាយខ្លាយទៅជាអ្នកមានដែលក្រទការអន្ធិភៅដឹងពីទិសដីនៅពីក្រោយនៅក្នុងការបង្កើតទ្រព្យសម្បត្តិឬអំពីអអ្វីដែលអ្នកត្រូវធ្វើឲ្យខុសពីមនុស្សដែលចៅមកសິດរອບលៀអ្នកយ៉ាងណាក៏ដោយចំពោះទៅទាំងអស់នេះវាមិនតាន់ក្រក់ក្រានដល់ឡាយដូចទេយើងត្រូវតែលុបនៅព័ត៌មានចាស់ចាស់អំពីលុយចេញអំពីកំណត់របស់យើងមិនមែនក្រាន់តែដេសាទុកព័ត៌មានថ្មីថ្មីបន្តถามទៅលើកំណត់ទាំងអស់នោះប៉ុណ្ណោះនោះទេ អរិយបតដែលបានប្រកាន់ខ្ជាប់ចំពោះលុយត្រូវបានគេបញ្ជ្រាបចោលទៅក្នុងផ្នត់កំណត់របស់យើងជាប្រចាំនៅពេលដែលយើងនៅក្មេងប្រសិនបើយើងចង់ផ្លាស់ប្តូរអរិយបតទាំងនោះយើងត្រូវតែស្វែងរកកលការថ្មីថ្មីនិងប្រសើរជាងមុនអំពីលុយក៏ដូចជាលีបសំនៀងឲ្យបង្កើតដំណ្លប់ឲ្យរៀនសូត្រនិងរំលឹកខ្លួនឯងឲ្យបានជាប់ជាប្រចាំជាពិសេសនោះនៅពេលដែលអ្នកនយោបាយអំពីវិធីសាស្ត្ររបស់អ្នកមាន ដោយស្រីខ្លាំងខ្លាំងចំពោះខ្លួនឯងជាងរាល់ល្ងាចវានឹងបិជ្រាបចោលទៅក្នុងខួរក្បាលរបស់អ្នកបន្តិចម្ដងបន្តិចម្ដងទៅតាមលំនាំនៃការគិតរបស់អ្នកហើយអ្នកក៏នឹងចាប់ផ្ដើមផ្លាស់ប្ដូររបៀបគិតជាធម្មតាទៅនឹងវិធីគិតបែបមហាសេដ្ឋី clear មួយចំនួនដូចជាខ្ញុំមានផ្នត់គំនិតសេដ្ឋី i <laughs> have a millionaire mindset ឬខ្ញុំនឹងប្រើប្រាស់លុយរបស់ខ្ញុំដើម្បីរកលុយឲ្យបានច្រើនជាការបើក ឯកសារដែលមានស្លាប់នៅក្នុងទូដាក់ឯកសាររបស់អ្នកអាចត្រូវបានទម្រៀបទៅតាមលំនំដោយស្វ័យប្រវត្តិប្រសិនបើអ្នកកំពុងតែធ្វើការផ្លាស់ប្តូរអត្តយបតដែលមានការកាត់ឱ្យបានច្បាស់លាស់អ្នកពិតជាអាចទីមទីឱ្យអ្វីដែលថ្មីបានប្រសិនបើអ្នកធ្វើវាដោយខ្លួនឯងយើងគឺជាមនុស្សដែលបង្កើតនៅក្នុងទម្លាប់ហើយអ្នកដែលចង់ផ្លាស់ប្តូរទំនៀមទម្លាប់ទៅជាលុយនោះក៏ត្រូវតែផ្លាស់ប្តូរទម្លាប់ជំនួសិនដែរ បានជួបជាមួយនឹងស្ថានភាពដ៏ដាច់យ៉ាយដោយគាត់អនុវត្តទៅតាមលំនាំអិរិយាបថដែលគាត់យកគំរូតាមអពុកបដាយរបស់គាត់នោះឯងគាត់បានបង្កើតក្លឹបហាត់ប្រាណមួយហើយមិនបោះបង់ចោលរហូតដល់គាត់ខ្លាយទៅជីរូបភាពជោគជ័យហើយរកប្រាក់បានរាប់សិបលានដុល្លារអំពីអាជីវកម្មនៅក្នុងក្លឹបហាត់ប្រាណរបស់គាត់យើងក៏ត្រូវបន្តបណ្ដុះបណ្ដាលខ្លួនយើងឲ្យមានឯកអគ្គឥរិយាដ៏ត្រឹមត្រូវ គឺជាឧទាហរណ៍អ្នកនៅផ្សារហើយអ្នកឃើញកបោកគីដាក់លក់ជាធម្មតាអ្នកមានបរិវិនិច្ឆ័យនៅក្នុងចិត្តថាចង់សាក់ឡបងតថ្លៃឬក៏តែងវិយ៉ាងណាក៏ដោយចោះពេលដែលអ្នកត្រូវប្រាកកិតបែបថ្មីរបស់អ្នកនោះគឺប្រសិនបើអ្នកស្ថិតនៅក្នុងស្ថានភាពជំពាក់បំណុលគេអ្នកមិនគួរតែងអ្វីផ្សេងទៀតនោះទេ If you are in debt you should not add out ដល់រំលឹកលើពីសម្ដីរបស់អ្នកជំនាញ នឹងអនុវត្តឲ្យបានជាក់ស្ដែងអ្នកអាចបំភ្លេចផ្នែកគណិតដែលមិនត្រឹមត្រូវបន្តិចម្ដងបន្តិចម្ដងនឹងរៀនអំពីរបៀបធ្វើដូចជាសេដ្ឋីប្រសិនបើអ្នកចង់ខ្លាយទៅជាអ្នកមានអ្នកត្រូវតែរៀនចាប់យកជោគវាសនានៅក្នុងកណ្ដាប់ដៃរបស់អ្នកទៅផ្លប្រសិនបើអ្នកចង់ទទួលជោគជ័យផ្នែកចរិយាវត្ថុអ្នកត្រូវតែបញ្ចូលគណិតតែថាអ្នកគឺជាមនុស្សម្នាក់ដែលអាចគ្រប់គ្រងជីវិតផ្នែកចរិយាវត្ថុរបស់អ្នក អ្នកមានដឹងថាពួកគេគឺជាមនុស្សដែលមានអំណាចនៅគណៈពេលដែលមនុស្សទុនខសៅផ្នែកអរញ្ញវធុតែងតែចំណាយពេលដ៏ខ្ជះខ្ជាយហើយបដលការគ្រប់គ្រងទៅលើប្រាក់ចំណូលរបស់ពួកគេទៅឲ្យអ្នកដតីវាពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់ដែលនិយាយថាអ្នកក្រែកក្រោរួចទៅហើយជារឿយៗនិងចំណាយប្រាក់ខែប្រកិនដារបស់ពួកគេទៅលើល្បែងស៊ីសងសម្បត់ឆ្នោតដែលសង្ឃឹមថានឹងមានសំណាងនិងទទួលបានឱកាសល្អៗ តែប Ϯ ទ ুই ទៅវិញអ្នកមានមណ្ដាយលេងល្បែងភ្នាល់ដើម្បីคลายទឹកចិត្តអ្នកមាននោះទេកាស៊ីណូមិនមែនជាកន្លែងដែលអ្នកត្រូវទៅកាប់លុយកាក់មៀប្រាស់នោះឡើយវាគ្រាន់តែជាកន្លែងដែលអ្នកមានរំសាយអារម្មណ៍ពី stress តែប៉ុណ្ណោះទៅអង្គុយមួយម៉ោងកន្លះមកចាញ់អស់50ម៉ឺនដុល្លារវាគឺជារឿងធម្មតាទេតែយើងត្រូវរកលុយស្ទើរតែមួយជីវិតដែលគេចំណាយមួយប្រាក់ភ្នែកផងជារឿយៗមនុស្សក្រីក្រចូលចិត្តធ្វើខ្លួនឯងជាអ្នករងគ្រោះ ហើយបន្តមនុស្សគ្រប់គ្នាដែលនៅជុំវិញខ្លួនគេមិនថារដ្ឋាភិបាលនយោជកនយោជិកអ្នកលក់ចិញ្ចៀនអ្នកដេញចូលឬក៏ស្ថានភាពហិរញ្ញវត្ថុសេដ្ឋកិច្ចស្រុកទេនោះទេអ្នកក៏បីដឹងថាគ្មានអវ័យឬក៏នោណាម្នាក់ដែលអាចកំណត់ទំហំនៃភាពជោគជ័យផ្នែកហិរញ្ញវត្ថុរបស់អ្នកបាននោះឡើយគ្មាននោណាអាចកំណត់វាក្រៅតែពីខ្លួនរបស់អ្នកនោះឡើយដូច្នេះចូលខិតខំប្រឹងប្រែងស្រាវស្ទុញដើម្បីជំនះភាពទុនខ្សោយរបស់អ្នក ព្រះសិទ្ធិបណ្ណអ្នកនៅតែបន្តជាមួយនឹងភារកិច្ចតាំងត៉ែងផ្នែកយរញ្ញវត្ថុរបស់អ្នកទៅនឹងអ្នកដតីផ្សេងៗទៀតទេឬក៏ដំអុយនំអាយអភីវីអ្នកគួរតែចងចាំទៅថាខ្លួនអ្នកគឺជាអ្នកទទួលខុសត្រូវចំពោះភារជោគជ័យរបស់ខ្លួនឯងចូលស្វែងរកមូលហេតុនៃការប្រាជ័យរបស់អ្នកដើម្បីចាក់ចែងពីស្ថានភាពនៃការកិតដោយជាជនដងគ្រួអ្នកគួរតែរៀបចំបញ្ជីប្រតិបត្តិការដែលមិនល្អដែលបានធ្វើកន្លងមកជាទៀងទាត់មួយ ហើយវិភាកបានច្បាស់លាស់ជីជាងកាសតូនត្អែអ្នកគួរតែផ្ដោតទៅលើចំណុចដែលអ្នកអាចធ្វើការផ្លាស់ប្ដូរផ្លាស់ប្ដូរអ្វីមួយដើម្បីភាពរុងរឿងបន្តមកអ្នកក៏អាចចាប់ផ្ដើមដាល់ទៅលើមេគីនៃទ្រពសម្បត្តិបានហើយមហាសិស្សថ្ងៃពេលអនាគតគួរតែមានអកបកិរិយាមវិជ្ជាមានចំពោះប្រាក់វាព្រៀបដូចជា YouTube Channel ក្រុមកេងយាវដែលតែងតែប្រដៅជូនការក្តវិជ្ជាមានអំពីប្រាក់ទាញប្រាក់មួយនាក់ពិតប្រាកដមែន ដើម្បីខ្លាចតែជាអ្នកមានអ្នកក៏ចូលចិត្តលុយដែរអ្នកក្រគឺជាអ្នកស្អប់លុយអ្នកក្រតែងតែមានគំនិតអវិជ្ជមានច្រើនពេកអំពីរឿងទ្រព្យសម្បត្តិនេះពួកគេខ្លាចថាមនុស្សមិនចូលចិត្តពួកគេដោយសារតែលុយរបស់ពួកគេ ឬកអក្រកជាងនេះទៅទៀតពួកគេខ្លាចលួយឲ្យប្រែខ្លាយពួកគេទៅជាមនុស្សអក្រក់លើបពីនេះទៀតសោតពួកគេខ្លាចការងារនិងការទទួលខុសត្រូវដែលជាប់ពាក់ព័ន្ធទៅនឹងត្របសម្បត្តិមនុស្សដែលមើលឃើញតែឧបសគ្គរៀបរាងផ្លូវទៅរកត្របសម្បត្តិហើយមានអារម្មណ៍ញុំញីទៅដោយភ័យបរាជ័យគឺជាការបាត់បង់ឱកាសចាស់នៅក្នុងការរកលុយតែបន្តទៅវិញអ្នកមានដឹងពីឱកាសល្អៗ កាលនុវត្តភាពវិជ្ជាមាននិងប្រក្រជំញដែលមានសក្តានុពលនៅក្នុងអាជីវកម្មពួកគេបានត្រៀមខ្លួនជាស្រេចដើម្បីទទួលយកហានិភ័យដែលបានកត់ទុកជាមុនហើយតែងតែមានគណិតសោតទធនិយមថាពួកគេអាចរកប្រាក់ត្រឡប់មកវិញបន្ទាប់ពីពួកគេបានបាត់បង់វាទៅកូនសសម្បត្តិនៃការចាប់យកឱកាសប្រធិប្រธานនោះគឺជាហានិភ័យកាន់តែធំប្រក្រជំញក៏កាន់តែធំដែរ ដោយជាពីខ្មែរដែលនិយាយថាទុកបើសិនជាធំហើយក្តោងក៏ធំដែរទ្រព្យសម្បត្តិរបស់អ្នកក៏នឹងកើតមានឡើងពហុវចនៈប្រសិនបើអ្នកហ៊ានចាប់យកឱកាសប្រកបតដោយគណិតសោតទធនិយមហើយប្រៃខ្លាយបញ្ហាឲ្យទៅជាដំណោះស្រាយដោយឆ្លាតវាងវៃមួយត្រូវចងចាំបញ្ហាគឺជាឱកាសបញ្ហាគឺជាដុល្លារវាពិតជាសំខាន់ខ្លាំងណាស់នៅពេលដែលអ្នកគួរតរប់អានឬក៏ចូលចិត្តអ្នកមាន បើសិនបញ្ញៈចង់คล้ายទៅជាអ្នកមានក្រុមកែងនិយាយវាយតែងតែបញ្ចូលក្លៀននេះចិន្តិតថាបើអ្នករອບអានជាមួយអ្នកកីឡាអ្នកនឹងคล้ายទៅជាអ្នកកីឡាមួយដែរបើសិនជាអ្នកមិនរອບអានអ្នកមានទេអ្នកក៏នឹងคล้ายទៅជាអ្នកក្រដូចគ្នាដែរពីព្រោះការរອບអានអ្នកមាននឹងធ្វើឲ្យអ្នកមានកំណត់ថ្មីថ្មីកំណត់អ្នកមានរ៉ូប៊ឺតធ្លាប់បានគិតគូតាមលេខនិពន្ធឲ្យរួចហៅថាយកត្របសម្បត្តិមិត្តភក្តិ5ដែលអ្នកមានបោកបញ្ចូលគ្នា ហើយចែកទៅជា6នោះទ្រព្យសម្បត្តិរបស់ពួកគេគឺជាភាពលំដាប់នៃទ្រព្យសម្បត្តិដែលអ្នកមានដែរព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងរួចទៅឲ្យផងដែរថាមនុស្សត្រូវគ្នាដោយសាធិទ្ធបើចង់ដែរឲ្យជាមួយនឹងសត្វអន្ត្រីអ្នកមិនអាចដើរដៃជាមួយនឹងសត្វមួនបាននោះឡើយអារម្មណ៍អបិជ្ឈមានដោយជិការចរណែននិងការមិនទុកចិត្តមនុស្សក្រៃក្រោມັນពេញចិត្តទៅនឹងមហាសេដ្ឋីនោះរៀបរៀងពួកគេមិនឲ្យទទួលបាននូវភាពជោគជ័យនោះឡើយ ព្រះសិទ្ធិបណ្ឌិតមឺងងីអ្នកមានអ្នកនិងមិនអាចខ្លាយទៅជាមនុស្សមនីក្នុងចំណោមសេដ្ឋីសេដ្ឋីអ្នកមានបាននោះឡើយហើយព្រះសិទ្ធិបណ្ឌិតបានចង់សាកគប់ជាមួយអ្នកមានទេនោះអ្នកក៏មិនអាចទទួលបានដបបៀលល្អៗដែលមានដំណ ্লাই អំពីការទទួលភៀបជោគជ័យទៅលើផ្នែករាយយវត្ថុនោះក៏មិនអាចទៅរួចដែរដូច្នេះហើយការប្រកាន់យកវិធីនៃការកិតរបស់សេដ្ឋីមានន័យថាគឺការតែកិតវិជ្ជាមានអំពីរឿងលុយប៉ុណ្ណា ព្រះសੰបន្ទបានឲ្យតម្លៃទៅលើអ្វីដែលអ្នកចង់បានដោយខ្លួនឯងនោះនោះទ្រព្យសម្បត្តិលុយកាសមាសប្រាក់ទាំងអស់នោះក៏នឹងទំនោងជាកាតមានដល់អ្នកដែរព្រះសੰបន្ទបានរៀនកោតសរសើរចំពោះអ្នកមាននិងកុំចរណែនគ្នានេះនឹងទីពួកគេអ្នកនឹងខ្លាយទៅជាមនុស្សម្នាក់ក្នុងចំណោមពួកគេដែរហើយក្រុមអ្នកមានកេះដឹងតែពីដំបងមកប alé ថាគោលដៅរបស់ពួកគេគឺចង់បានរបៀបស្រុកស្ដំដូច្នេះហើយ ពួកគេក៏សិតគោលបដិញ្ញាចិតដែលគ្មានលក្ខខណ្ឌដើម្បីឈានទៅដល់ភ ীপ រងរឿងរបស់ពួកគេមនុស្សដែលក្រំតែចង់คลายតែជាអ្នកមានក៏ប៉ុន្តែមិនសូវប្រឹងប្រែងរៀនឬក៏លះបង់រឿងតិចតួចដើម្បីคลายតែជាអ្នកមាននោះពួកគេនៅតែក្រអស់មួយជីវិតមានតែមនុស្សដែលមានការបដិញ្ញាចិតពេញលឹងទេជាពិសេសគឺហ៊ានភ្នាល់ដាក់ជីវិតរបស់ពួកគេនៅលើគោដៅនោះពួកគេក៏នឹងទទួលបាននូវភ ীপ រងរឿងតាមអ្វីដែលពួកគេប្រាថ្នា ការកិតខំប្រឹងប្រែងធ្វើការ16ម៉ោងក្នុងមួយថ្ងៃសម្រាប់រយៈពេលមិនកំណត់និងទទួលថាអ្នកនឹងមានសេរីភាពតិចតួចជាងនេះវាគឺជាផ្នែកមួយនៃការបដិញ្ញាចិត្តនោះឯងការប្រកបរចែងជាមួយនឹងខ្លួនឯង challenge ជាមួយនឹងខ្លួនឯងនិងបន្តធ្វើការជាមួយខ្លួនឯងគឺជាសមាសធិធដ៏សំខាន់បំផុតមួយផងដែរត្របសម្បត្តិនឹងការឡើងព្រសិនបញ្ញា នឹងខ្លួនរបស់អ្នកមានភាពរីចំរើនបន្តិចម្ដងបន្តិចម្ដងបន្ទောការសិក្សារបស់អ្នកដូចជាចូលរួមសិក្ខាសាលានិងបង្កើតនៅវិវកហាត់ចំណេះដឹងដល់ខ្លួនឯងប្រសិនបើអ្នកមិនប្រឹងប្រែងដើម្បីវឹកហាត់ចំណេះដឹងរបស់ខ្លួនឯងនោះទេពីមួយថ្ងៃទៅមួយថ្ងៃអ្នកកំពុងតែសំឡប់ខ្លួនឯងដោយមិនដឹងខ្លួនអ្នកតែងតែមានអារម្មណ៍ភ័យខ្លាចនៅពេលដែលបកគលណាមអ្នកធ្វើទឹកទំនិញមកលឺរូបអ្នកក៏ប៉ុន្តែអ្នកមិនបានភ័យខ្លាច នៅពេលដែលខ្លួនអ្នកធ្វើទុកបុកមនិញលើខ្លួនឯងផ្ទាល់នោះទេមនុស្សទូទៅតែងតែនិយាយប្រាប់ខ្លួនឯងថាអ្នកដុតីគឺជាអ្នកផ្ដល់នូវបញ្ហាឲ្យខ្លួនក៏ប៉ុន្តែមនុស្សទាំងនោះมันបានមើលឃើញអំពីរឿងខ្លួនឯងដែលផ្ដល់បញ្ហាឲ្យខ្លួនឯងនោះទេអ្នកដុតីគេអាចនឹងធ្វើបាបអ្នកតែអ្នកក៏អាចជិះផុតអំពីការធ្វើបាបរបស់អ្នកដុតីបានដោយយ៉ាងងាយក៏ប៉ុន្តែបើសិនបើអ្នកធ្វើបាបខ្លួនឯងនោះគឺមានន័យថាច្រេះកំពុងតែកាត់ពីដាច់ហើយក៏កំពុងតែនឹងស៊ីដាច់វិញ បិញអ្នកបង្ការតុលប់ដែលកំពុងតែសម្រាប់ខ្លួនឯងពីមួយខែទៅមួយខែអ្វីដែលអ្នកបាត់បងគឺបាត់បងឱកាសបាត់បងពេលវេលានិងសម្រាប់ខ្លួនឯងបន្តិចម្ដងបន្តិចម្ដងជាក់ជាមិនខាននោះទេចូលអ្នកកិច្ចការជាថ្មីហើយកែប្រែតុលប់របស់អ្នកដែលកំពុងតែសម្រាប់អ្នកនេះចេញទៅបើមិនដូច្នោះទេអ្នកកិច្ចមិនផុតអំពីមច្ចុរិទ្ធដែលមានច្កោមដ៏មត់ស្រួយកំពុងតែសម្រាប់អ្នកនិងតំពីស៊ីអ្នកបន្តិចម្ដងបន្តិចម្ដងអ្នកមិនដឹងខ្លួននោះឡើយ ក្តីសុបិនគឺជាសត្រូវនៃការសម្ລັບនៅក្នុងឱកាសនៃភាពបរាជ័យបញ្ញៈគ្មានក្តីសុបិនមានន័យថាអ្នកមិនមានអាវុធដើម្បីតតាំងជាមួយនឹងភាពបរាជ័យនោះឡើយពេលប្រົບភាពបរាជ័យគឺការចាញ់ពីការខ្ជិលច្រអូมันប្រឹងប្រែងដើម្បីបំពេញការងាររីឯការខ្ជិលច្រអូក៏ចាញ់ដោយសារតែការគ្មានក ou ដៅនិងគ្មានផ្នត់គំនិតនិងគ្មានក្តីសុបិននោះហើយក្តីសុបិនពិតរបស់ជីវិតមនុស្សគឺកាត់ឡើងដោយក្តីស្រឡាញ់ដែលពិតប្រាកដ ដែលមនុស្សគ្រប់គ្នាតែងតែបង្កើតវេលាតាមរយៈការស្រមាស់ស្រមៃមនុស្សដែលមិនមានភាពស្រមងស្រមៃទេនោះជីវិតរបស់ពួកគេក៏ហាក់បីដូចជារស់នៅលើផ្លូវមួយដែលមិនដឹងផ្លូវថាត្រូវទៅណាទុកជាមួយនោះទេក្តីស្រមាស់ស្រមៃធ្វើឲ្យតៃពេលខ្លះចាស់ចាស់ចំនួនមុនរបស់យើងតែងតែនិយាយថាពេលដែលយើងទាំងអស់គ្នាកំពុងតែឋិតនៅក្នុងស្ថានភាពក្រីក្រក្រលំបាកកុំស្រមៃគោះពី អ្នកទាំងអស់នោះសុទ្ធតែកំពុងតែបំផ្លាញនូវផ្លូវដែលខ្លួនឯងកំពុងតែដើរនៅពេលដែលគាត់ជួបបញ្ហាមួយមួយគាត់អត់ដឹងថាគួរទៅផ្លូវណានិងដោះស្រាយវាដោយរបៀបណានោះទេ។ដោយសារតែគាត់បានបានត្រៀមចិត្តត្រៀមកាយដើម្បីរងចាំដោះស្រាយបញ្ហាទាំងនោះជាមុនសិន។នៅក្នុងពេលបច្ចុប្បន្ននេះមុននឹងគេចាប់ផ្ដើមធ្វើអ្វីម្យ៉ាងគេបានបង្កើតនូវរូបបរំនិងក្តីស្រមៃរួយបាត់ទៅហើយ។អាកាសមួយដែលมันទាន់កើតជាឫករៀងទេក៏បន្តែឫករៀងបានកាត់ឡើង។ នៅក្នុងព្រំកំណត់របស់អ្នកឌីហ្សាញវាកើតចេញជារូបរាងដ៏ស្រស់ត្រកាលទៅតាមការស្រមៃស្រមៃនៅក្នុងលំហរួយបាត់ទៅហើយទឹកគេប្រឌិតវិញ្ញាណនេះឲ្យកើតចេញជារូបរាងឲ្យមនុស្សទូទៅមើលមិនឃើញក្នុងការប្រឌិតវិញ្ញាណនៅក្នុងរូបកាយនៅឡើយលោកត្រាតែបកកើតចេញជារូបរាងមកទឹកគេនិយាយថាវ៉ាវពិតជាអស្ចារ្យមែនហេតុអ្វីបានជាបកគលគ្របគ្នីអាចធ្វើវាបានតែធាតុពិតមនុស្សណាក៏អាចធ្វើបានដែរ ក៏ប៉ុន្តែពេលខ្លះគាត់មិនព្រមធ្វើទៅតាមការស្រមៃស្រមៃនិងប្រឌិតវិញ្ញាណរបស់គាត់អ្នកដែលមិនមានភាពស្រមៃស្រមៃវាគឺជារឿងមួយដែលអាចធ្វើឲ្យគាត់ខ្លាចទៅជាបកគលដែលមានការស្រមៃស្រមៃបានប៉ុន្តែមានបកគលមួយទៀតมันត្រឹមតែมันมันត្រឹមតែมันស្រមៃស្រមៃនោះទេគឺថានទាំងមិនហ៊ានស្រមៃស្រមៃទៀតផងគាត់តែងតែនិយាយប្រាប់ខ្លួនឯងថាក្ដីស្រមៃវាគ្រាន់តែជាស្រមោលអន្តុលនៅតាមប្រាណនៅពេលដែលយើងដើរចេញទៅ តាមទីវិលដែលមិនមានមូលົບនៅពេលដែលចូលមូលົບស្រមោលនោះក៏បាត់ទៅវិញក៏ប៉ុន្តែធៀបផ្ដិតការគិតបែបដូចនេះມັນត្រឹមត្រូវនោះឡើយសូមបកស្រាយចោលទាំងស្រុងតែម្ដងពីប្របបកគលគ្រប់គ្នាទាំងអស់មានសິດនៅក្នុងការស្រមោលស្រមៃការស្រមោលស្រមៃມັນចំណាយលុយទេហើយក៏មិនចំណាយអស់អអ្វីបន្តិចសោះឡើយมันតែมันចំណាយថែមទាំងទទួលបាននៃការចំណេញទៀតផងពីប្រុតថាការស្រមោលស្រមៃអាចធ្វើឲ្យអ្នកស្គាល់អំពីផ្លូវមួយ តែអ្នកត្រូវដាល់ទៅណាដែលមិនចាំបាច់សួរអ្នកដតីក៏អ្នកដឹងដែរតែការស្រមៃស្រមៃអាចបង្កើតទៅជារឿងរៀបបានពិតមិនដែលឬទេតើនៅណាខ្លះជាអ្នកដែលបង្កើតក្តីស្រមៃហើយនឹងអាចទទួលបានឱកាសជោគជ័យមានបុគ្គលតិចតួចណាស់ដែលមានក្តីស្រមៃហើយអាចខ្លះទៅជាការពិតពេលព្រោះតែពួកគេស្រមៃចោលស្រមៃចោលស្រមៃសើរសាស្រមៃមិនច្បាស់លាស់ស្រមៃមិនត្រឹមត្រូវស្រមៃមិនជាក់លាក់ស្រមៃទាំងអស់នេះ នឹងធ្វើឲ្យពួកគេបោះបង់ចោលវាទៅវិញដោយងាយងាយនៅពេលដែលជួបនៅឧបសគ្គទាំង lain កើតឡើងបន្តិចបន្តួចមួយវិញទៀតការស្រមៃស្រមៃរបស់ពួកគេគឺដោយសារតែការចង់មានបានលុយកាក់មាសប្រាក់លុយលានតែប៉ុណ្ណោះការចង់បានទ្រព្យសម្បត្តិបង្កើតជារុកក្តីស្រមៃវាមិនគ្រប់គ្រាន់នោះទេពេលប្របបកល់នៃក្តីស្រមៃដោយសារតែលុយនិងបោះបង់ក្តីស្រមៃនោះចេញពេលព្រោះនៅពេលដែលពួកគេឡើងឲ្យតម្លៃលុយនៅពេលដែលពួកគេយល់ថាលុយគំពងតែបំផ្លាញពួកគេ ក៏ប៉ុន្តែបើអ្នកស្រមៃបង្កើតរូបអរំចង់បានអ வை មួយដែលក្តីស្រឡាញ់ទោះបីជាធ្វើមិនបានលុយក៏អ្នកនឹងទទួលបានក្នុងការធ្វើដោយការពេញចិត្តនោះក៏មានន័យថាអ្នកធ្វើដោយមិនបោះបង់ចោលនោះឡើយជាការបើកទោះបីជាខ្ញុំមិននិយាយក៏អ្នកដឹងដែរធ្វើអ வை ក៏ដោយឲ្យតែធ្វើដោយការភ្ជាប់ភ្ជាប់ចង់វានឹងបានផលត្រឡប់មកវិញជាជាមិនខានបើអ្នកធ្វើច្រើននឹងបានផលច្រើនបើអ្នកធ្វើតិចនឹងបានផលតិចប្រសើរជាងដែលអ្នកមិនបានធ្វើអ வை តាំងពីសោះ នេះគឺជាហេតុផលចែកស្ដែងពិតប្រកາດរបស់តកៈដែលកើតឡើងគ្មាននរណាអាចប្រឆាំងបាននោះឡើយតែមនុស្សភាគច្រើនមិនបានយល់ដូចនេះទេពួកគេតែងតែយល់ថានៅពេលដែលធ្វើហត់គេនឹងសម្រាកហើយពេលខ្លះនឹងបបង់ចាល់ទៀតផងអ្នកត្រូវចងចាំថាបកគលដូចជ័យពេលដែលសម្រាកចិត្តធ្វើអ្វីមួយគឺលឿនខ្លាំងណាស់ក៏ប៉ុន្តែមុននឹងសម្រាកចិត្តនៃការបបង់គឺគេពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយផ្ទុយបញ្ចារាពីបកគលបរាជ័យ មកក៏ប្រាជ័យនៅពេលដែលសម្រេចចិត្តធ្វើវិញមួយគឺតឹងតែងតាំងតើយកតែមែនតែនរហូតដល់ពិបាកក្នុងការទទួលយកក៏ប៉ុន្តែនៅពេលដែលគេចង់បោះបង់វិញມັນចាំបាច់ណាស់ណ៎និយាយឡើយគឺគេបោះបង់ចោលហើយព្យាយាមប្រមូលយក ਲੈ ដើម្បីដោះសាថាពួកគេបោះបង់ដោយសារកត្តាបែបនេះដោយសារកត្តាបែបនោះហើយរក ਲੈ ចាស់អត្តពលទៅលើអ្នកតន្ត្រីដោយសារតែអ្នកនេះដោយសារតែអ្នកនោះเติบធ្វើឲ្យគេបោះបង់ចោល នេះវាគ្រាន់តែជាលេសដោះសាដើម្បីបិទបាំងបញ្ហារបស់ខ្លួនតែប៉ុណ្ណោះធៀបពិតគឺខ្លួនខ្វះក á តស៊ូខ្វះក្តីស្រឡាញ់និងមិនមានឆន្ទៈបកគោលដែលមិនមានក្តីស្រឡាញ់និងមិនមានឆន្ទៈប្រៀបដូចជាត្រីប្រឡាក់ដែលមានរុករៀងជាត្រីក៏ប៉ុន្តែមិនអាចហាលទឹកបាននោះទេព្រោះវាគឺជារូបភាពដែលមើលទៅមិនស័ក្តិសមតែនឹងជីវិតដែលរស់នៅក្នុងពេលបច្ចុប្បន្ននេះនោះឡើយ ការវិទ្យយោគគឺចាំបាច់ណាស់ប្រសិនបើអ្នកចង់ចេះច្បាស់លាស់ជាមួយនឹងបັດពិសោធន៍ក្នុងការបង្កើតប្រពសម្បត្តិត្រូវតែរៀនសូត្ររៀនសូត្រជាប្រចាំអ្នកស្គាល់ពិភពលោកកាន់តែច្បាស់អ្នកក៏នឹងរកប្រាក់ចំណូលបានកាន់តែច្រើននៅទីបំផុតការប្រាជ្ញាចិត្តមានន័យថាការបង្កើតអាជីវកម្មឬក៏ឧស្សាហកម្មដែលរកចំណូលបានច្បាស់លាស់ពីព្រោះអ្នកមានចិត្តទូតទៅមានទំនោរធ្វើជាម្ចាស់ក្រុមហ៊ុនដោយខ្លួនឯងបន្តទៅបីជាកតានៃសំណាងបានរួមចំណែក អរពីបជោគជ័យនៃអាជីពកម្មរបស់អ្នកកណ្តោចចប្រសិនបើអ្នកមិនបានបោះជំហានដំងក្នុងការបង្កើតផែនការអាជីពកម្មដែលអាចផ្ដល់ប្រាក់នាពេលអនាគតទៅនឹងទ្រព្យសម្បត្តិរបស់អ្នកនិងមានមានណីអ្វីទាំងអស់យុទ្ធសាស្ត្រដ៏ល្អបំផុតនោះគឺត្រូវចាប់ផ្ដើមធ្វើការនៅក្នុងឧស្សាហកម្មដែលអ្នកពេញចិត្តនិងចង់ដឹងមិនថាអ្នកទទួលបានមុខងារអ្វីនោះទេប្រសិនបើអ្នកមានគោលដៅចង់បើកភោជនីយដ្ឋាន អ្នកក៏នឹងរៀនបានច្បាស់បំផុតបើសិនបអ្នកធ្វើការនៅក្នុងអាជីពអាជីវកម្មមហបាហាអ្នកក៏នឹងរៀនសោតអំពីកិលលិបផ្សេងៗគឺអ្នកគ្រប់គ្រងបានល្អតាមទៀតផងប្រសិនបអ្នកមិនមានគណនីអាជីវកម្មណាមួយទេអ្នកអាចមកចូលរួមជាមួយនឹងក្រុមផ្សេងៗទៀតនៅក្នុងករណីនេះអ្នកត្រូវតែសន្យានចំពោះខ្លួនអ្នកដើម្បីคลายតែចិត្តសេដ្ឋីឲ្យបដិញ្ញាជិតឲ្យបាន bmod จอดបន្តគណនីអាជីវកម្មរបស់អ្នកបន្តទៅមុខទៀត មហាសេដ្ឋីកំណត់កោដដៃរបស់ពួកគេដោយធ្វើយានាឲ្យបានមានលុយច្រើនជាងអតិបរមារីឯអ្នកផ្សេងទៀតគ្រាន់តែប្រាថ្នាថាពួកគេអាចមានស្ថេរភាពហិរញ្ញវិទ្យាគឺគ្រប់គ្រាន់បាត់ទៅហើយពិភពលោកយើងនេះនឹងបំពេញនៅសក្តីប្រាថ្នាទាំងអស់នេះត្បិតអីទំហំនៃទ្រព្យសម្បត្តិដែលអ្នកកើតគឺដើលទុនន िती យ៉ាងសំខាន់នៅក្នុងការទទួលបានផងដែរសម័យកាលដ៏យ៉ាងសាមញ្ញនេះការគិតកាន់តែធំនាំឲ្យមានសកម្មភាពក៏កាន់តែធំ donor tram បាននិយាយយ៉ាងដដដែលថាលក្ខគ្គណអ្នកគិតគិតឲ្យបានធំសេភើគិតធំក៏ត្រូវបាន YouTube channel ក្រុមជាងយាវបានអាចរួចហើយដែរដែលបើកទ្វារឲ្យរកលុយបានកាន់តែច្រើនទុយទៅវិញការគិតទុយគ្រូចឆ្មាក៏ផ្ដាល់ឲ្យលុយកាន់តែទុយទៅតាមនឹងដែរក្រំតតែគិតធំវាមិនអស់លុយអ្វីនោះទេមនុស្សជាតិច្រើនមានបញ្ហានៅក្នុងការផ្ដាល់សេវាកម្មទ្រងត្រីធំសម្រាប់ទីផ្សារធំ មន so ុស្សគ្រប់គ្នាដែលចង់ខ្លាយទៅជាអ្នកមានគួរតែសួរខ្លួនឯងថាតើពួកគេចង់ឲ្យផលិតផលឬក៏សេវាកម្មរបស់ពួកគេអាចទៅដល់ដៃមនុស្សប៉ុន្មាននាក់តើវាអាចទៅដល់មនុស្ស20នាក់ឬក៏20ម៉ឺននាក់ដែរទេចំនួនមនុស្សដែលអ្នកទទួលបានជាមួយនឹងសកម្មភាពរបស់អ្នកគឺជាទៅតាំងដើម្បីឆ្លប់បញ្ចាំងអំពីប្រាក់ចំណូលរបស់អ្នកដែរដូច្នេះអ្នកគួរតែសម្រេចចិត្តឲ្យបានច្បាស់លាស់ថា អ្នកចង់ឈានទៅដល់កម្រិតមនុស្សរពន្ធអ្នកឬក៏មនុស្សទូទាំងពិភពលោកទាំងមូលសេវាកម្មដែលធ្វើដោយខ្លួនឯងផ្ទាល់មិនអំណោយផលនៅក្នុងស្ថានភាពនេះនោះទេឧទាហរណ៍ដូចជាប្រសិនបើអ្នកជាអ្នកជំនាញវិជ្ជាជីវៈខាងចាប់សរសៃឬក៏កក់ជ្របាច់វាពិតជាមិនអាចទៅរួចទេសម្រាប់អ្នកនៅក្នុងការបំរើអតិថិជនច្រើនចឹង10អ្នកនៅក្នុងរយៈពេល24ម៉ោងនោះជាការពិតណាស់ភ័យច្រានអ្នកអាចប្រាថ្នាដើម្បីទទួលបានប្រចាំនូវច្រើន យ៉ាងណាក៏ដោយចោមហាសិទ្ធិវិញក៏បានដាក់កំណត់ទៅលើប្រាក់ចំនួនរបស់ពួកគេក៏ប្រូតតែពេលវេលាគឺជាកតាដែលមានកំណត់ដូច្នេះហើយការដែលពឹងផ្អែកទៅលើចំនួនពេលវេលាដែលអ្នកធ្វើការនោះមិនមែនត្រឹមតែជាកំណត់ល្អនោះឡើយក៏ប៉ុន្តែបានបដោតទៅលើគុណភាពនៃលទ្ធផលការងារទៅវិញនោះទេទៅជិការដ៏ល្អប្រសើរប្រូគុណភាពនៃការងារដែលគ្មានដែនកំណត់ឡើយ ពួកគេនឹងមិនចង់คลายទៅជាអ្នកចាប់សរសៃឬក៏អ្នកកោចច្របាញ់នោះទេក៏ប៉ុន្តែពួកគេមានបំណងคลายទៅជាម្ចាស់ហាងម៉ាសានឹងអាចឲ្យពួកគេคลายទៅជាអ្នកមានបានយ៉ាងណាក៏ដោយចុះបើអ្នកមិនបានរៀងគិតឲ្យធំនៅក្នុងករណីនេះនោះទេអ្នកគួរទៅហုံးពន់ខ្លួនជាមួយនឹងមនុស្សដែលមានមហិច្ឆតាខ្ពស់ខ្ពស់ឬក៏និយាយមួយយ៉ាងទៀតថាប្រសិនបើអ្នកចង់ហោហៅជាមួយនឹងឥន្ទ្រីសមគំនៅជាមួយនឹងសត្វមរឬក៏សត្វទី មនុស anyway, so so, ្សជោគជ័យមិនត្រឹមតែបញ្ជ្រាបគណនិបត្រប្រកបតដោយមហាចត្តាដោយអ្នកដតៃនោះទេក៏ប៉ុន្តែថែមទាំងបង្ហាញពួកគេអំពីចំហៀនដ៏សំខាន់សំខាន់ដើម្បីទៅទល់បានជោគជ័យថែមទៀតផងអ្នកអាចធ្វើលុយកានឡើងបាននៅពេលដែលអ្នកគ្រប់គ្រងវាឲ្យបានត្រឹមត្រូវការរកលុយបានច្រើនគឺជារឿងសំខាន់មួយការមិនអនុញ្ញាតឲ្យវារបូតចេញពីដៃរបស់អ្នកហើយធ្វើវាឲ្យមានការដូចចម្រើនគឺជារឿងមួយផ្សេងទៀត កដដ៏ស្រាយនឹងគ្រប់ក្រងលួយទៅតាមរបៀបវិន័យនឹងការគ្រប់ក្រងលួយកាក់ដោយភាពជ្រេះវៃគឺជាកត្តាសំខាន់ណាស់ដើម្បីទទួលបានទ្រព្យសម្បត្តិនិងភាពរីចម្រើនមនុស្សជាច្រើនកិត្តិចំរើនថាប្រាក់ចំណូលខ្ពស់គឺជាវ័យដែលធ្វើឲ្យអ្នកคลายទៅជាអ្នកមានបានយ៉ាងណាក៏ដោយចោះរឿងដ៏ត្រឹមត្រូវដើម្បីវាស់វែងទ្រព្យសម្បត្តិរបស់មនុស្សគឺជាទ្រព្យសម្បត្តិរបស់ពួកគេគឺជាដំណ័យសេចក្តីប្រាក់នៅក្នុងទ្រព្យសម្បត្តិទាំងអ ដែលពួកគេកំពុងតែមានការសន្សំនិងកំណើន័យការវិនិយោគក៏បញ្ចូលផងដែរពួកគេគូសតែខិតខំឲ្យមានប្រាក់ចំណូលសុទ្ធតាមដែលអាចធ្វើទៅបានហើយវិធីវិនិយោគប្រាក់របស់អ្នកដោយសម្លឹងមើលអនាគតហេរញ្ញវត្ថុនោះអ្នកដែលមានគំនិតនិងចេះរៀបចំផែនការហេរញ្ញវត្ថុនៅក្នុងរយៈពេលវែងអាចធ្វើឲ្យមានតរយៈភាពរវាងចំណូលនិងចំណាយអ្នកអាចស្វែងរកអ្នកចំណាញខាងរៀបចំផែនការហេរញ្ញវត្ថុ ដើម្បីជួយអ្នកនៅក្នុងដំណើរការមួយនេះការមានប្រាក់ចំនួនអកម្មឬក៏ប្រាក់អ្នករកបានដោយពំចំបាច់ធ្វើការជាឧទាហរណ៍ដូចជាការទទួលបានត្រឡប់មកវិញពីការលេង Stock Monetary Video ក៏សំខាន់ដែរប្រសិនបើអ្នកចង់ខ្លាយទៅជាអ្នកមានអ្នកគួរតែចាប់បានគ្រប់ក្រុមក្រមប្រាក់របស់អ្នកជាជាងលាក់វានៅក្រោមពុកឬក៏ក្រោមខ្នើយវាមិនមានបញ្ហាទេប្រសិនបើអាចរលអ្នកត្រប់ Daily ឬក៏កំណត់អាជីវកម្ម មានវិធីច្រើនណាស់ដែលអ្នកអាចវិនិយោគជាសាច់ប្រាក់របស់អ្នកនោះវានឹងបង្កើនកូនចៅឲ្យអ្នកបានយ៉ាងឆាប់រហ័សទៀតផងការបែងចែកប្រាក់ចំណូលរបស់អ្នកនៅក្នុងករណីធនធានគីផ្សេងផ្សេងគ្នាຕົក50%សម្រាប់ថ្លៃចំណាយផ្សេងផ្សេងហើយຕົក10%នៃសាច់ប្រាក់ដែលអ្នករកបានទៅក្នុងចំណាយដែលត្រូវបម្រុងទុកសម្រាប់ការវិនិយោគដើមទុនឬក៏ការវិនិយោគផ្សេងទៀតដែលមានលំហូរសំណូលអកម្មលិខិតនេះទៀតសោត 10%គួរតែត្រូវបានដាក់ចូលលើក្នុងកេតន័យសម្រាប់ភាពរីករាយធ្វើដូចនេះអ្នកអាចធ្វើអ្វីដែលល្អបំផុតសម្រាប់ខ្លួនឯងនិងមានអារម្មណ៍ដូចជាសេចក្តីដូចជាទៅភោជនីយដ្ឋានដែលល្អៗដើម្បីបញ្ជាក់ទីតាំងផ្សេងផ្សេងបាន Saving ការសន្សំក៏ជាផ្នែកមួយនៃការប្រមូលប្រាក់ផងដែរវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ដែរនៅក្នុងការអរិសាណនៃការចំណាយរបស់អ្នកនៅក្នុងកម្រិតអបបរមា ប្រសិនបញ្ញាបែងចែកប្រាក់ចំណូលពុះរបស់អ្នកម្ដងហើយម្ដងទៀតដោយតែងរជនថ្លៃថ្លៃនិងសំលៀកបំពាក់ brand brand នោះអ្នកនឹងមិនអាចឆ្លាយទៅជាអ្នកមានបាននោះទេមានតែមនុស្សដែលគិតអំពីអនាគតវែងឆ្ងាយនិងមានឆន្ទៈលះបង់ចង់មាននៅក្នុងពេលបច្ចុប្បន្ននិងខ្លាយទៅជាមហាសេដ្ឋីបានភាពច្បាស់លាស់មួយទៀតដែលបែងចែកបន្ទាត់កាន់រវាងអ្នកមាននិងអ្នកក្រគឺនិយាយថាអ្នកមានគឺដឹងអំពីដំណ្លៃរបស់គេ ហើយគេជឿចិត្តថាគេនឹងខ្លាយទៅជាអ្នកមានរិះអាយអ្នកក្រវិញច្រើនតែគិតថាខ្លួនឯងមិនស័កសមហើយមិនជឿចាក់ទៅលើខ្លួនឯងតាំងតើសោះពួកគេនៅតែមិនទទួលបានជោគជ័យផ្នែកយរញ្ញវត្ថុពេលព្រោះពួកគេគិតថាពួកគេមិនស័កសមនឹងវានោះទេហើយពួកគេទទួលយកភាពក្រីក្រដោយមិនដឹងខ្លួនដោយសារតែអ្នកមានជឿចាក់ទៅលើដំណ ্লাই របស់ពួកគេ ពួកគេក៏យល់អំពីរបៀបលើកកម្ពស់ខ្លួនឯងនៅក្នុងគំនិតអាជីវកម្មមេដឹកនាំជាធម្មតាគឺជាអ្នកដែលមានព្រោះពួកគេរកប្រាក់បាន់ច្រើននៅក្នុងមុខតំណែងទាំងអស់នេះក៏ប៉ុន្តែដើម្បីคลายទៅជាអ្នកដឹកនាំបានអ្នកត្រូវតែស្វែងរកអ្នកដើរតាមដែលភាសាអង់គ្លេសគេហៅថា follower ដើម្បីស្វែងរកអ្នកដើរតាមលោះត្រាតែអ្នកចេះលក់គំនិតរបស់អ្នកឲ្យបានល្អមនុស្សភាពច្រើនមិនទទួលបាននៅភាពជោគជ័យ ដែលត្រូវបានគេប្រាប់ថាគឺជារឿងដែលមិនស័កសមទៅក្នុងការត្រូវអួតអំពីសមត្ថភាពរបស់ខ្លួនក៏ប៉ុន្តែនៅក្នុងពិភពនៃលុយនិងចំនួនអកបអកិរិយាគឺថាប្រសិនបើខ្ញុំមិនអួតអំពីសមត្ថភាពរបស់ខ្ញុំតើនរណានឹងអួតចំនួនខ្ញុំទៅកាត់ការបដិសេធមិនលើកស្ទួយខ្លួនឯងគឺជាហេតុផលដ៏សំខាន់ដែលនិយាយថាមនុស្សចាត់ទុកខ្លួនឯងគ្មានតម្លៃហើយមិនអាចខ្លាយទៅជាអ្នកមានបាននោះទេ ដើម្បីស្គាល់អំពីគុណតម្លៃរបស់អ្នកហើយលក់បន្តទៅកាន់អ្នកផ្សេងទៀតអ្នកគួរតែស្វែងរកឲ្យឃើញថាតើទេពកោសលរបស់អ្នកនៅទីណាប្រសិនបើអ្នកអាចបំលែងទេពកោសលទាំងអស់នោះទៅជាសេវាកម្មឬក៏ផលិតផលនៅក្នុងអាជីវកម្មរបស់អ្នកបានដើម្បីឲ្យទៅដល់ដៃមនុស្សជាច្រើនទៀតដូចជាក្រុមការងារវាយកំពុងតែផ្តល់ជូនទៅកាន់លោកអ្នកដូចនេះដែរក្រុមការងារវាយគេបានផលិតជូននៅខន្ធិនល្អៗ ដោយពួកយើងទាំងអគ្នាបានរៀបចំគណនីជាក្រុមមួយហើយបង្កើតទៅជាប៊ីសិនណេសជំនាញដែលយកជំនាញចំណេះដឹងនឹងទេពកោសលរបស់ខ្លួនទៅបង្កើតទៅជាប្រកជំនោលដើម្បីទទួលបានប្រកជំនោលយកបាក់អាជីវកម្មពេលព្រោះពួកយើងក៏ជាមនុស្សដែលកំពុងកកពងប្រសិទ្ធនៅចំណុចក្រិកក្រោះលំបាជាគ្រួសារកសិករមិនមានលទ្ធភាពគ្រប់គ្រាន់នឹងធនធានសម្រាប់បាក់អាជីវកម្មដោយការប្រើប្រាស់ធនាគារឬក៏ខ្ចីធនាគាររបស់គេយកមកបាក់អាជីវកម្មនោះដែរ អ្វីដែលពោយើងអាចធ្វើបាននោះគឺការយកចំណេញឯកទេបង្កើតទៅជាសេវាកម្មហើយទាញយកទៅជាប្រាក់ចំណូលបែងចែកទៅជាការសន្សំនិងការវិនិយោគផ្សេងផ្សេងបង្កើតទៅជាចរន្តនៃសាច់ប្រាក់ដើមប្រាក់និងបង្កើតទៅជាប្រាក់ចំណូលដោយចរន្តសន្តិសុខសន្ធោបផ្សេងផ្សេងទៀតនៅថ្ងៃខាងមុខនេះគឺជាឧទាហរណ៍ជាក់ស្ដែងមួយដែលយើងចង់និយាយថាអ្វីអ្វីគ្រប់យ៉ាងវាមិនមែនជាបញ្ហានោះទេអ្វីដែលសំខាន់តើអ្នក ចេះដោះស្រាយបញ្ហានោះឲ្យទៅជាឱកាសដែរទេបើយើងជាអ្នកក្រតែយើងគួរធ្វើໄວដើម្បីបានប្រាក់ចំណូលពេលដែលបានប្រាក់ចំណូលតែយើងគួរធ្វើໄວដើម្បីអប្រាក់ចំណូលនោះចេញទៅជាប្រាក់ចំណូលមួយខ្សែផ្សេងផ្សេងទៀតក្រុមកាងេវ៉ាវកំពុងតែយកចំណាញរបស់ខ្លួនដែលមានជាពិសេសទេពកសលធម្មជាតិបង្កើតបានទៅជាកំរងនៃការអានសិភើលើកទឹកចិត្តទៅកាន់មនុស្សគ្រប់គ្នានៅក្នុងសកលលោកដែលអាចស្ដាប់និងយល់នៅពីសារខ្ល័យនេះបាននោះនៅពេលដែលបានប្រាក់ចំណូលក្រុមកាងេវ៉ាវ ក៏បង្កើតទេចអជីវកម្មផ្សេងទៀតនេះគឺជាហេតុផលនិងឧទាហរណ៍ច្បាស់ៗចាក់ស្ដែងក្នុងពេលបច្ចុប្បន្ននេះដូច្នេះចូលអ្នកកំអស់សង្ឃឹមនៅពេលដែលអ្នកមានអារម្មណ៍ថាបាត់បង់អ្វីមួយយ៉ាងអ្នកត្រូវដឹងថានៅក្នុងលោកនេះបើកាលណាបាត់បង់អ្វីមួយវានឹងមានអ្វីមួយមកជួសជុលទៅលើការបាត់បង់នោះចាក់ជាមិនខាននោះឡើយចូលឲ្យកម្លាំងចិត្តចំពោះខ្លួនឯងជាប្រចាំថ្ងៃអ្នកនឹងមានកម្លាំងចិត្តជាប្រចាំថ្ងៃដើម្បីដើរទៅមុខទៀតក្រុមកាងេវាយ គឺជាមន្តដ៏ល្អរងចាំពិគ្រោះយោបល់ជាមួយអ្នកគ្រប់ពេលវេលាបើអ្នកមានបញ្ហាសូមអ្នកទាំងអស់គ្នាខមិននៅខាងក្រោមក្រុមការងារវាររីយក្នុងការទទួលនិងចូលរួមចំណាយដោះស្រាយនៅបញ្ហារបស់អ្នកទាំងអស់គ្នាដោយក្តីសមមណិររីយជាទីបំផុតក្នុងនាមជាមនុស្សរួមផែនដីជាមួយគ្នាអ្នកគួរតែស្វែងរកមើលលទ្ធផលត្រឹមត្រូវពីព្រោះវាគឺជាផ្នែកមួយដែលធ្វើឲ្យអ្នកមានគណិតគ្រប់ត100%ដូច្នា អ្នកអាចធ្វើអ្វីដើម្បីឲ្យមានអារម្មណ៍ថាខ្លួនឯងដូចជាមហាសិទ្ធិបានហើយថាតើអ្នកគិតឲ្យតម្លៃខ្ពស់មកលើខ្លួនឯងទៅតាមវិធីណាទៅមនុស្សគ្រប់គ្នាមានចំណុចអំពីរបៀបដែលពួកគេចង់ខ្លាយទៅជាហើយការចង់ខ្លាយទៅជាអ្នកមានច្បាស់ណាវាពិតជាត្រូវការនៅចំណងចំណុចនិងភាពជឿជាក់មានតែអ្នកមានទេដែលជឿជាក់ទៅលើខ្លួនឯង ក៏ប៉ុន្តែដែលអាចបញ្ចុះបញ្ជូលអ្នកដតីឲ្យជឿទៅលើពួកគេបានទីផងកម្រិតនៃភាពរងរឿងរបស់យើងត្រូវបានៀបចំជាមួយនឹងការកិតនិងអកបកិរិយាដែលយើងបានរៀនតាំងតែពីតូចមកហើយយើងក៏អាចផ្លាស់ប្ដូរវាបានលុត្រាតែយើងដឹងខ្លួនហើយចាប់យកអរិយប័តថ្មីនិងប្រម៉ែប្រមូលបញ្ចូលទៅជាការកិតមួយជាពិសេសគឺការកិតរបស់សេថៃចូលទៅក្នុងប្រក្រតីយើង តាមសមត្តលកិដនេធនីការបស់យើងឆ្លុបបិចាំងអំពីការគិតរបស់យើងចាស់ដោយម្លេចទៅលំនាំនៃគម្ពីរនៃការកត់ត្រាលក្ខជាអ្នកកំណត់នៃទ្រព្យសម្បត្តិរបស់យើងគម្ពីរនៃការកត់ត្រារបស់យើងមានរឿងដូចអវ័យដែលអពុកម្ដាយរបស់យើងបានបង្រៀនអំពីរឿងលុយកាក់មាសប្រាក់មីពេជ្រកៅកងផ្សេងផ្សេងដែលយើងធ្លាប់មានពីមុនមកយើងបានរៀនអំពីវិធីរកប្រាក់ចំណូលតាមគម្ពីររបស់ចាស់ចាស់ចំនួនមុនតើយើង អគ្គមេអតេបុលតែលើអរិជនសម្ព័ន្ធនៃការកិត្តដែលយើងបានរៀនតាំងពីទឹកគ្រូជាមកយ៉ាងដូចម្តេចទៅមុនពេលដែលផ្លាស់ប្តូររបៀបនៃការកិត្តរបស់អ្នកចូលធ្វើបញ្ជីសារពើពន្ធឲបានមត់ចត់ផ្លាស់ប្តូរគម្រូនៃការកិត្តដែលមានគោលការណ៍ណៃនំថ្មីនិងអិយាបទថ្មីថ្មីតើអកបកិរិយាបែបណាទៅដែលតេតតងទៅនឹងលួយរួមជាមួយនឹងទ្រព្យសម្បត្តិដែលយើងត្រូវតែប្រកាន់ខ្ជាប់ប្រសិនបើយើងចង់ខ្លាយទៅជាសិទ្ធិថ្មីនោះ ព្រះសិទ្ធិបញ្ញាចឹងខ្លាយទៅជាអ្នកមានអ្នកត្រូវតែរៀនចាប់យកជោគវិស្នានៅក្នុងដៃរបស់អ្នកដែលខ្លួនឯងផ្ទាល់មហាសិទ្ធិនៅពេលអនាគតគួរតែមានអកបកិរិយាវិជ្ជាមានចម្ពោះប្រាក់និយាយឲ្យខ្លីអ្នកត្រូវតែគិតវិជ្ជាមានចម្ពោះប្រាក់ឲ្យបានច្បាស់ខបើអ្នកមិនមានភៀបវិជ្ជាមានចម្ពោះប្រាក់ក្នុងពេលបច្ចុប្បន្ននេះនោះទេប្រាក់ក៏មិនរត់មករកអ្នកដែរភៀបអវិជ្ជារបស់បុគ្គលគ្រប់គ្នាពេលខ្លះ អ្នកនៅតែព្យាយាមប្រកែកប្រាប់អ្នកដតេីថាវាមិនមែនជាភាពអវិជ្ជានោះទេវាគឺជាផ្លូវត្រូវតែបែរជាផ្ទុយស្រឡះទៅវិញគេកំពុងតែស្ថិតនៅចំណុចមួយដែលខ្វះខាតក៏ប៉ុន្តែគេក៏ព្យាយាមបដិសេធប្រាប់ខ្លួនឯងថាគេមិនខ្វះខាតនោះទេនេះគឺជាហេតុផលដែលធ្វើឲ្យមនុស្សទៅជាបរាជ័យអវិ័យគ្រប់យ៉ាងដែលកាត់ឡើងក្នុងពេលបច្ចុប្បន្ននេះវាមិនមែនកាត់ឡើងសក់សក់ហើយកាត់ឡើងភ្លាមភ្លាមដោយខ្វះការពិចារណា ដោយគ្មានផលនោះឡើយផលគ្រប់យ៉ាងដែលមនុស្សគ្រប់គ្នាកំពុងតែធ្វើវាគឺជាផលគ្រប់យ៉ាងដែលមនុស្សគ្រប់គ្នាកំពុងតែធ្វើដែលមិនដឹងខ្លួនមនុស្សឈួតចំនួន99នាក់ក្នុងចំណោម100នាក់មានតែម្នាក់គឺជាមនុស្សជាអ្នកដែលជានៅហើយគឺជាមនុស្សឈួតអ្វីទៅពីព្រោះតែពួកគេធ្វើរឿងខុសពីមនុស្សឈួតដតីផ្សេងទៀតនៅពេលដែលគេធ្វើខុសពីមនុស្សដតីផ្សេងទៀត អ្នកដែលមើលទៅគេឃើញថាគេគឺជាមនុស្សដែលឈួតនោះហើយតែអ្នកសុខចិត្តផ្លាស់ប្តូរខ្លួនឯងពីមនុស្សដែលជាទៅជាមនុស្សឈួតដើម្បីបំពេញតម្រូវការរបស់មនុស្សចរានចរានឬក៏សុខចិត្តបន្តដំណើរទៅលើគោដៅរបស់ខ្លួនហើយចាក់ចែងពីប្រភពនៃមនុស្សទាំងអស់នោះបានជាការគិតរបស់អ្នកដែលផ្ទាល់ចុកចិត្តឬមិនចុកចិត្តគឺអ្នកជាអ្នកកំណត់ដោយខ្លួនឯងដូច្នេះអ្នកត្រូវតែគិតការស្ដាប់ដើម្បីអភិវឌ្ឍផ្នែកកំណត់ឲ្យល្អប្រសើរជាងមុនសំខាន់ណាស់ មនុស្សគ្រប់គ្នាគឺអាចធ្វើឲ្យអ្នកយំឬក៏សើចតែមានតែមនុស្សពិសេសទេដែលធ្វើឲ្យអ្នកសើចបាននៅពេលដែលអ្នកកំពុងតែមានទឹកភ្នែកនៅក្នុងភ្នែករបស់អ្នកមនុស្សគ្រប់គ្នាសត្វតែជាមនុស្សដែលពូកែតែបើអ្នកវិជ្ជដម្លៃត្រីនៅលើសមត្ថភាពឡើងដើមជើនោះវាពិតជាមិនអាចទៅនោះទេហើយអ្នកຮູ້ពេញមួយជីវិតគឺគិតថាខ្លួនឯងមិនបានកាមនុស្សគ្រប់គ្នា សត្វតែមានសក្តានុពលពិសេសខ្ពស់ជាការប៉ិតតែมันមិនមែនគ្រប់គ្នាសត្វតែដឹងការប៉ិតនោះទេមនុស្សគ្រប់រូបគឺជាមនុស្សដែលល្ងង់យ៉ាងហោចណាស់ក៏5នីតិដែរនៅក្នុងមួយថ្ងៃមនុស្សគ្រប់គ្នាជាអ្នកទទួលខុសត្រូវលើសក្តីទុករបស់ខ្លួនមនុស្សគ្រប់គ្នាតែងតែគិតអំពីផលប្រយោជន៍ផ្ទាល់ខ្លួនជាមុនមនុស្សគ្រប់រូបតែងតែសប្បាយចិត្តរីករាយតែងតែបាត់បង់វាទៅវិញ ឬក៏ដ ਾਇ ចិញពីវាដោយខ្លួនឯងមនុស្សគ្រប់រូបត្រូវទទួលជោគភពនៅក្នុងគោដៅរំគ្ននេះមនុស្សគ្រប់រូបមានសិទ្ធិពីកំណត់ដើម្បីសម្ដែងគោដៅរបស់ខ្លួនមនុស្សគ្រប់រូបដែលទទួលជោគជ័យពីអ្វីមួយសុខចិត្តដុតទុកនិងកັບឆ្កាអ្វីៗទាំងអស់ដែលធ្វើឲ្យស្ទះដំណើរការរបស់គេចាល់បានមនុស្សចង់បានសន្តិភាពតែនៅតែបន្តបារស់សេរីភាពឥតកំណត់ មនុស្សចូលចិត្តនិយាយបត់បែនច្រើនព្រោះមានតំលាប់ឫសាសុជីវធម៌ມັນសម្ដែងអារម្មណ៍ពិតមនុស្សចេះតិចនិយាយច្រើនមនុស្សចេះច្រើនតែបាយជានិយាយតិចមនុស្សច្រានតែយករឿងល្អដាក់ខ្លួនឯងរឿងអក្រក់រុញនឹងតម្លាក់ឲ្យអ្នកដទៃមនុស្សឆ្លាតត្រៀមរុជាស្រេចមុននឹងធ្វើដំណំនងជាមួយនឹងគេមនុស្សឆ្លាតតែងតែអាចបដិលមនុស្សដែលអាងតែកម្លាំងមួយមកបានមនុស្សឆ្លាតតែខ្វះស្មារតី មនុស្សល្ងងតែខ្វះស្មារតីទទួលបរាជ័យមិនខុសពីគ្នានោះទេមនុស្សឆ្លាតសាងបាបហៅថាមនុស្សល្ងងមនុស្សល្ងងដឹងខ្លួនហៅថាបੰដិតមនុស្សជច្រើនត្រូវបានកេះដាស់ក៏ប៉ុន្តែអ្នកក្រោកឡើងគឺនៅតែមានមនុស្សជច្រើនសរសើរគុណធម៌តែមនុស្សតិចណាស់ដែលអនុវត្តគុណធម៌នោះមនុស្សជច្រើនចាប់ផ្ដើមសង្គ្រាមតែមនុស្សតិចណាស់ដែលអាចបញ្ចប់សង្គ្រាមវិញមនុស្សដែលគ្មានបេះដូង ធ្លាប់ជាមនុស្សដែលធ្លាប់ខ្វល់ខ្វាយច្រើនបំផុតមនុស្សដែលគ្រោះថ្នាក់បំផុតគឺជាមនុស្សដែលមានកំណត់តែមួយគត់ព្រោះគេនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីកំណត់របស់ពួកគេខ្ញុំខ្លាចបំផុតមនុស្សដែលអានសិភៅតែមួយក្បាលតែខ្ញុំមិនខ្លាចទេមនុស្សដែលអានសិភៅច្រើនៗក្បាលមនុស្សដែលចាប់ផ្ដើមធ្វើអ្វីៗនឹងធ្វើយ៉ាងអស់ពីចិត្តពីថ្លើមតែអ្នកណាក៏ដើចដែរមិនព្រមចាប់ផ្ដើមធ្វើអ្វីទាល់តែសោះ ស្ទើរតែអាចធានាបានថាគេពិតជាបរាជ័យមនុស្សដែលច្នៃពេអិតប្រយោជន៍ច្រើននឹងអាចភ្លក់រសជាតិនៃភាពរីចម្រើនបាននោះទេមនុស្សដែលឈួតនឹងការកឹតថាខ្លួនឯងផ្លាស់ប្ដូរពិភពលោកគឺជាអ្នកដែលអាចធ្វើវាបានមនុស្សឆ្លាតនឹងបកកាត់ឱកាសកាន់តែច្រើនជាងឱកាសដែលគាត់អាចរកឃើញទៀតផងមនុស្សដែលជួបទៅនឹងភាពជោគជ័យច្រើនតែជាមនុស្សដែលមានគំនិតផ្សំជាមួយនឹងខ្លួនឯង មនុស្សឃើញអ្វីក៏អាចទៅរួចគ្រប់ពេលវេលាមនុស្សដែលជោគជ័យគឺជាអ្នកដែលអាចសាងសង់គ្រឹះដល់ខ្លួនឯងដោយពុំចាំបាច់ໄວថ្មដែលអ្នកដតីគប់ដាក់មនុស្សដែលត្រូវការអ្វីនៅក្នុងកម្រិតខ្ពស់គ្រប់ក្រន់គេនឹងមានការតាំងចិត្តខ្ពស់ដើម្បីធ្វើឲ្យរឿងនោះបានសម្រេចមនុស្សដែលធ្វើឲ្យយើងខ្មាស់អៀនបានមានន័យថាអាចទៅរួចនៅក្នុងការធ្វើឲ្យយើងស្រឡាញ់គេវិញបានដូចនេះមនុស្ស ដែលបានជោគជ័យរួចបាត់ទៅហើយមិនបារម្ភអំពីជោគជ័យរបស់អ្នកនោះទេមនុស្សដែលប្រាប់ថាគេមិនធ្លាប់ខកបំណងរឿងស្នេហាប្រកាសថាគេមិនធ្លាប់មានស្នេហានោះទេមនុស្សដែលបំពន់រឹកឃើញអំពីវត្ថុនោះតែងតែគិតថាវាគឺមិនមែនជាការពិតមនុស្សដែលមានកំណត់ថ្មីតែងតែត្រូវបានគេចាត់ទុកថាគឺជាមនុស្សដែលចម្លែករហូតដល់កំណត់នោះទៅដល់បានជោគជ័យ មនុស្សដែលមានគំនិតយ៉ាងហោចយ៉ាងមិចដើម្បីតែតីមនុស្សបែបនោះមនុស្សដែលមានចំណក់ចិត្តបើទោះបីជាសមត្ថភាពមានដែនកំណត់តែគេអាចទទួលជោគជ័យលើអ្នកដែលមានសមត្ថភាពខ្ពស់ជាងតែបາຍជារងចាំឱកាសល្អៗរត់មករកខ្លួនទៅវិញមនុស្សដែលជើងមើងាយអាចជាមនុស្សដ៏អស្ចារ្យម្នាក់នៅពេលអនាគតក៏ថាបានដែរមនុស្សដែលជើងស្រឡាញ់មានអ្វីមួយយ៉ាងមិនស្រឡាញ់មនុស្សដែលជើងមិនស្រឡាញ់ អាចនឹងមានអវ័យមួយយ៉ាងដែលយើងស្រឡាញ់ក៏ថាបានមនុស្សដែលរស់នៅដោយប្រជាចាក់ភាពច្បាស់លាស់រមែងមិនអាចកំណត់អនាគតបាននោះទេមនុស្សដែលស្គាល់អ្នកតិចបំផុតមានអវ័យនៃជីវិតច្រើនបំផុតមនុស្សដែលស្រេចខ្លួនអំណាចត្រូវបានពោលដោយការចរណៃនិងការលោបលន់មនុស្សដែលអាចអិរិយាសមត្ថភាពមើលសព្វត្ថនៈភាពបានមិនចេះចាស់នោះទេមនុស្សដែលឲ្យកម្លាំងចិត្តសម្រាប់យើងគឺជាមនុស្ស ដែលមានរឿងសោកសៅដូចនេះមនុស្សតែងតអានុវត្តច្បាប់ធម្មជាតិត្រីធមស៊ីត្រីតូចមនុស្សដែលមានហេតុផលពីរនៅក្នុងការធ្វើអ្វីមួយនោះគឺហេតុផលអរនិងហេតុផលប៉ិតប្រកាសមនុស្សត្រូវបានគេតេញក្បាលបានក៏ប្រទេកការខ្លាចនិងការលោបលុនមនុស្សទុនជ្រាយចូលចិត្តអូនត្អែពីទុក្ខកលំបាករបស់ខ្លួនមនុស្សទាំងអស់ມັນត្រូវបានជម្រុញទឹកចិត្ត រកបំបាក់ទឹកចិត្តដោយវត្ថុដូចនេះនោះទេមនុស្សនឹងដឹងអំពីដំណើរការខ្ពស់ជាងគេនៅពេលដែលដំណើរការទៀបជាងគេបានបំពេញរួចមនុស្សបោកប្រាស់គេគឺជាប្រភេទមនុស្សដែលលួចដឹងអំពីអាចកំបាំងគេនិងជាមនុស្សអាចកំបាំងមនុស្សប្រុសມັນដឹងថាត្រូវនិយាយពាក្យលៀយ៉ាងដូចម្តេចឯមនុស្សស្រីມັນដឹងថាត្រូវនិយាយនៅពេលណានោះទេមនុស្សប្រុសត្រូវតែខំពូពី ស <cin> <and true> ្វែងរកវិជាទាន់ខ្លួននៅក្មេងមនុស្សប្រើបុគ្គិនិងបញ្ញាដើម្បីដោះស្រាយដំណើរការប្រចាំថ្ងៃមនុស្សពីរអ្នកមានឈ្មោះដូចគ្នាក៏មិនប្រកាត់ថាមានចរិតนิสัยដូចគ្នានោះដែរមនុស្សពីរអ្នកអាចមើលឃើញរឿងមួយដូចគ្នាតែពួកគេអាចនឹងបកស្រាយរឿងទាំងនោះជាពីរផ្សេងគ្នាទៅវិញមនុស្សពួកការគ្រប់គ្រងការងារទៅតាមគម្រោងដែលបានរៀបចំទុក មនុស្ស8ចាប់ផ្ដើមមានអារម្មណ៍ឯករាជ្យមិនសូវពឹងទៅលើឪពុកម្ដាយមនុស្សជាតិច្រើនចង់ឲ្យអ្នកតន្ត្រីប្រែព្រួលស្របទៅតាមខ្លួនតែផ្លេចគិតថាវិធីងាយស្រួលគឺប្រែព្រួលខ្លួនឯងមនុស្សជាតិច្រើនទទួលស្គាល់ថាការចាប់ផ្ដើមប្រតិបត្តិគឺជារឿងដែលមានប្រយោជន៍តែចញាក់ញោមអ្នកទាំងនោះនៅតែមិនឃើញរំលងកຸນណដំឡៃដល់ប៉ិតប្រកាសនៃរឿងនេះដោះដ ael មនុស្សមានខួរក្បាល២ប្រែ អ្នកចូលចិត្តប្រើគូកបាល់ព្រៃខាងស្ដាំគឺពួកដែលប្រើគណិតសិល្បៈផ្ដោតទៅលើសម្បញ្ញាញនៅក្នុងការសម្ដែងចិត្តចំណែកអ្នកដែលប្រើគូកបាល់ព្រៃខាងឆ្វេងគឺពួកដែលចូលចិត្តប្រើគោលការណ៍វិភាកក៏ដូចជាការសម្ដែងចិត្តដែលមានហេតុផលអ្នកប្រើគូកបាល់ខាងឆ្វេងច្រើនតែរៀនពីកែតែខ្វះគណិតឆ្នៃប្រឌិតរីឯអ្នកប្រើគណិតខាងស្ដាំចូលចិត្តគិតរវើររវាយដែលខ្វះការពិចារណាហេតុផល មនុស្សមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការទទួលយកនិងត្រៀមខ្លួនជាស្រេចចំពោះភាពមិនប្រកបមិនប្រជាទាំង lain មនុស្សមានសមត្ថភាពធ្វើជាមនុស្សដែលឆ្នើមតែមនុស្សជាទូទៅបែរជាលើកតងសអទៅវិញមនុស្សមិនងាយអស់សង្ឃឹមតែតែសំដែងលាភដេកខាត់ជានិតមនុស្សមិនមែនកើតមកខ្ជិលនោះទេតែមកពីសន្សំភាពខ្ជិលរបស់ខ្លួនយកទៅទុកឲ្យคล้ายតែជាទំលាប់ មនុស្សមនុស្សមិនមែនជាបណ្ឌិតដោយការនិយាយច្រានពេកនោះទេមនុស្សមួយចំនួនត្រឡប់មកលេងអ្នកវិញបើទោះបីជាអ្នកបានគប់ពួកគេជ្រៅប៉ុណ្ណាក៏ដោយមនុស្សមួយចំនួនគិតតែពីចង់បានដោយពំប្រំបាត់បង់អ្វីទៅវិញនោះទេដូច្នេះអ្វីដែលពួកគេបានក៏មានដែនកំណត់មនុស្សយកភាពវ ਿਰ ិទ្ធដើម្បីបិទបាំងភាពល្ងងខ្លៅរបស់ខ្លួនមនុស្សយើងខ្លាចអ្វីដែលជារឿងល្អបំផុតសម្រាប់ខ្លួនឯង ប្រហែលនឹងខ្លាច់រឿងអក្រក់ដែរមនុស្សយើងនោះរស់នៅក្នុងពិភពមួយដែលវត្ថុมันចាំបាច់គឺជាភាពចាំបាច់តែមួយគត់របស់ពួកយើងមនុស្សយើងគ្រប់គ្នាចូលចិត្តសាងកំផែងឡើងដើម្បីខាំងខော့ខ្លួនឯងនិងអ្វីដែលខ្លួនឯងកំពុងត្រូវការហើយកំផែងនោះគឺជាគំនិតរបស់យើងដែលរារាំងភាពជោគជ័យនោះហើយមនុស្សយើងមិនចង់បញ្ឈប់ដង្ហើមតែថ្ងៃមួយ វានឹងឈប់ដកដង្ហើមទាំងអោគ្មាននរណាមួយចង់ឲ្យអស់នោះទេតែថ្ងៃណាមួយវានឹងអស់ទៅដោយខ្លួនឯងមនុស្សយើងរងទុក្ខក៏ព្រោះតែត្រមលែងបានតែបើដើត្រមបានមិនគិតថាជាទុកកង្វល់នោះទេមនុស្សរស់ដឹងសារទ្របចាប់ងប់គឺដឹងសារចំណៃមនុស្សល្ងងកាន់តែល្ងងព្រោះតែធ្វើចេះមនុស្សចេះកាន់តែចេះពេលព្រោះតែការធ្វើល្ងងមនុស្សល្ងងមានអនដាតវែងល្មម នឹងកាត់កาะខ្លួនឯងបានមនុស្សល្ងងរកអាហារបំពេញពោះមនុស្សឆ្លាតរកចំណេះបំពេញគួរក្បាលមនុស្សល្ងងអាចសួរសំនួរមិនម៉ងបានច្រើនជាងអ្នកឆ្លើយនៅក្នុងរយៈពេលមួយឆ្នាំមនុស្សសម័យថ្មីស្លៀកពាក់មិនមែនដើម្បីការពីខ្លួនពីខ្យល់ពីភ្លៀងនឹងកម្ដៅនោះទេតែដើម្បីតាក់ទាញនៅការយកចិត្តទុកដាក់ពីអ្នកដទៃតែប៉ុនមនុស្សស្ទើទៅគ្រប់គ្នា subset តែមានគណិតយបល់ ក៏ដូចជាការទាំងចិត្តទាំងអស់តែបើดูជាชราบนไดยกเครื่องนี้មកปฏิบัตินูลายมนุษยไรมีการคิดแบบรีเรกឯมนุปรมีการคิดแบบมคังมคังหรือก็ได้ขาดมนุษยไรรงมมได้สาแต่การชื่อจับได้เนียงบันจูบนยกชเนียวีมนุษย์สมออยนักดดติรีคุณก็ปนไตพวกเกจังบานแต่การสาสาลแต่ปนอมนุษย์อาจคลายเติเจนักที่1บ้านลุตราแต่นักนู មិនលើកតំកើងខ្លួនឯងជាអ្នកទី1មនុស្សអាចត្រុតត្រាលឺធម្មជាតិបានតែ30%តែប៉ុណ្ណោះព្រោះមនុស្សនៅចាញ់ធម្មជាតិត្រង់ថានៅតែកើតចាស់ឈឺស្លាប់ដដែលមនុស្សអាចប្រឈមទៅនឹងហេតុការធំដុំបានតែច្រើនគេចអំពីបញ្ហាទូតតែមនុស្សអអាចារតាំងឡាយសត្វតែជាមនុស្សដែលមានក្តីស្រមៃមនុស្សសេចក្តីចិត្តណានៅក្នុងការលាគ្នា បាត់បង់ទៅវិញដោយទូរស័ព្ទដៃមនុស្សដែលស្រឡាញ់កែឈ្មោះមិនដែលធ្វើអ្វីប៉ះពាល់ទៅដល់ឈ្មោះរបស់ខ្លួននោះឡើយមរតកតែងតែមានสนามប្រេសបន្តិចបន្តួចสนามប្រេសទាំងនោះគឺអ umnut មួតនិងចិត្តមិនស៊ីសង្វាក់គ្នាប្រសិទ្ធភាពចេះតែធ្លាក់ចុះមានការអប់រំខ្ពស់មិនប្រកាសថាមានសមត្ថភាពខ្ពស់នោះទេមានជំនេះដឹង មនុស្សប្រកាសថាមានសុភមង្គលមានដែលអ្នកចេះចាញ់ងាយងាយទេដែលក្របិទប្រកាសកើតមកក្រវាពមិនចេះកំហុសតែបើស្លាប់ទៅវិញក្រវាទៅជាកំហុសនេះគឺជាពាក្យសំដីរបស់ Bill Gates មនុស្សដែលត្រូវការអ្វីនៅក្នុងកម្រិតខ្ពស់គ្រប់គ្រាន់គេនឹងមានការទាំងចិត្តខ្ពស់ដើម្បីធ្វើឲ្យរឿងនេះសម្រេចបានទាន់តេចខាតមនុស្សដែលធ្វើឲ្យយើងខ្លះអៀនបាន មានន័យថាអាចទៅរួចនឹងគំរូការធ្វើឲ្យយើងស្រឡាញ់គេវិញបានមនុស្សដែលបានជោគជ័យរួចហើយមិនបារម្ភអំពីជោគជ័យរបស់អ្នកនោះទេមនុស្សដែលពូកែនៅក្នុងការងារពុំមែនមានន័យថាជាមនុស្សដែលពូកែបង្រៀនអ្នកដទៃនោះឡើយមានតែអ្នកលូកសេរីភាពនោះទេទៅរៀបការជាមួយនឹងទ្រព្យសម្បត្តិមានទេពកោសលมันប្រកាសថាមានឱកាសការងារនោះឡើយមានប័ណ្ណពិសោធន៍ មានសន្តិភាពនៅក្នុងចិត្តមានភាពជឿជាក់គឺជាការបោះចំហ៊ានទៅរកភាពជាអ្នកដឹកនាំកម្ពុជាពេលខ្លះវាគឺជាការល្អដែលអ្នកត្រូវរៀនຮູ້ម្នាក់ឯងព្រោះវាធ្វើឲ្យអ្នកអាចធ្វើកិច្ចការដោយឯករាជ្យនឹងតាមតែអំពើចិត្តរបស់អ្នកបានមានភាពស្មោះត្រង់ចំពោះខ្លួនឯងមានន័យថាការការពារសិទ្ធិអំណាចរបស់ខ្លួនឯង មានវិធីពីរយ៉ាងដើម្បីចែកច່າຍពន្លឺធ្វើជាទៀនឬក៏ធ្វើជាកញ្ចក់ដែលចាំងពន្លឺផ្លេកផ្លេកមត៌ភិបដែលមានតម្លៃពិតប្រកបគឺមត៌ភិបយូអងវែងមត៌ភិបពិតប្រកបផ្អែកទៅលើគោបំណងនិងតម្លៃរួមមិនចាំបាច់ធ្វើជាលេខមួយនោះទេសុំតែឲ្យដល់ទីព្រាត់ទៅវាបានទៅហើយមិនវេតម្លៃមនុស្សលើរបៀបរកលុយរបស់គេនោះទេ តែត្រូវមើលតាមរបៀបថៃរាជាលុយມັນត្រូវស្អប់មនុស្សដែលចរណែនយើងនោះទេក៏ប៉ុន្តែត្រូវតែរកពួកគេព្រោះពួកគេគឺជាអ្នកដែលគិតថាខ្លួនយើងអស្ចារ្យជាងពួកគេມັນថាភ្នំខ្ពស់ប៉ុណ្ណាវានៅតែមិនអាចបាំងព្រះអាទិត្យបានដរដែរมันមាននរណាចូលចិត្តពាក្យថាចាញ់នោះទេតែនរណាក៏ធ្លាប់ចាញ់ដែរ มันមានបកគលដែលអាចទៅទួលជោគជ័យដោយដឹងខ្លួនគេថាມັນឆ្លប់កាត់ទៅដល់ភាពជោគជ័យនោះទេมันមិនធ្វើអ្វីអ្វីដែលចូលចិត្តនោះទេតែត្រូវតែចូលចិត្តអ្វីដែលខ្លួនឯងត្រូវធ្វើมันមិនព្រោះតែស្នេហាហើយលះបង់ខ្លួនឯងចោលនោះទេมันមិនមានតែជីវិតទេដែលត្រូវការការរៀបចំមានតែភាពជោគជ័យរបស់យើងក៏ត្រូវការការរៀបចំទីមុខដែរ ມັນຢູ່ມັນឆាប់អ្នកឈ្នះគឺជាអ្នកដែលគិតថាខ្លួនគេអាចធ្វើទៅបានມັນស្គាល់តម្លៃនៃការងារធំទៅភញផ្អើលនឹងការងារតូចមុននឹងចាប់ផ្ដើមធ្វើអ្វីមួយយើងត្រូវតែសួរចិត្តខ្លួនឯងថាហ៊ានពេញចិត្តធ្វើវាដែរឬក៏អត់មុននឹងផលមួយឲ្យផលអាចនឹងមានផលមួយផ្សេងទៀតចូលមកកាន់ផងក៏នៅតែមានការប្រៃប្រូលមនុស្សអស់ចាស់ទាំងឡាយ សត្វតែជាមនុស្សដែលមានក្តីស្រមៃមនុស្សដែលធ្វើឲ្យយើងខ្មាស់អៀនបានមានន័យថាអាចទៅរួចនៅក្នុងការធ្វើឲ្យយើងស្រឡាញ់គេវិញបានមនុស្សដែលបានជោគជ័យរួចហើយមិនបារម្ភពីជោគជ័យរបស់អ្នកនោះទេមនុស្សដែលពូកែនៅក្នុងការងារពុំមែនមានន័យថាជាមនុស្សដែលពូកែបង្រៀនអ្នកដទៃនោះឡើយមានតែអ្នកលូរសេរីភាពទេទៅប្រៀបការជាមួយនឹងទ្រពសម្បត្តិ មានទេពកោសលມັນប្រកាសថាមានឱកាសកាងារនោះទេមានបោះបិសោតមានសន្តិភាពនៅក្នុងចិត្តមានភៀបជឿជាក់គឺជាការបោះចំហ៊ានទៅរោគភៀបជាអ្នកដឹកនាំកម្ពូលពេលខ្លាវាគឺជាការល្អដែរដែលអ្នកត្រូវរៀនຮູ້ម្នាក់ឯងព្រោះវាគឺធ្វើឲ្យអ្នកអាចធ្វើកិច្ចការដោយឯករាជ្យនឹងតាមតើចិត្តរបស់អ្នកចង់បានមានភៀបស្មោះត្រង់ចំពោះខ្លួនឯងមានន័យថា ការការពារសទ្ធិអំណាចខ្លួនឯងមានវិធីពីរយ៉ាងតាមបីចៃចៃពលឺធ្វើជាទៀនឬក៏ធ្វើជាកញ្ចក់ដែលចាំងបលឺភ្លេកភ្លេកមតធៀបដែលមានតម្លៃប៉ັດប្រកតគឺមតធៀបដែលយុអង្វែងមតធៀបប៉ັດប្រកតផ្អាចទៅលើគោលបំណងនិងតម្លៃរួមមិនចាំបាច់ធ្វើជាអ្នកលេខមួយនោះទេសុំតែឲ្យដល់ទីប្រត់ទៅគឺបានពេកទៅហើយ មនុស <percepicyainha> <ulmans> ្សវាតម្លៃមនុស្សលើរបៀបរកលុយរបស់គេនោះទេតែត្រូវមើលតាមរបៀបថៃរាជាលុយມັນត្រូវស្អប់មនុស្សដែលចរណែនយើងនោះទេក៏ប៉ុន្តែត្រូវតែគោរពពួកគេព្រោះពួកគេគឺជាអ្នកកិតថាខ្លួនយើងអស់ចាជាងពួកគេມັນថាភ្នំខ្ពស់ប៉ុណ្ណាវានៅតែមិនអាចបាំងពន្លឺព្រះអាទិត្យបានដល់ដែរມັນមាននរណាចូលចិត្តពាក្យថាចាញ់នោះទេ តែណោណាក៏ធ្លាប់ចាញ់ដែរມັນមានបកគលដែលអាចទទួលជោគជ័យដោយដឹងខ្លួនគេมันធ្លាប់គិតទៅដល់ភាពជោគជ័យនោះទេมันមិនធ្វើអ្វីដែលជោគជ័យនោះទេតែត្រូវជោគជ័យអ្វីដែលត្រូវធ្វើมันមិនប្រុសតែស្នេហាហើយលះបងខ្លួនឯងចោលនោះទេมันមិនមានតែជីវិតទេដែលត្រូវការរីកចម្រើនមានតែភាពជោគជ័យរបស់យើងក៏ត្រូវការរីកចម្រើនទៅមុខដូចគ្នាដែរ មិនយល់មិនឆាប់អ្នកឈ្នះគឺជាអ្នកដែលគិតថាខ្លួនគេអាចធ្វើបានមិនស្គាល់ដំណ័យនៃការងារធំទៅភ្ជាប់ផ្អើលនឹងការងារតូចមុននឹងចាប់ផ្ដើមធ្វើអ្វីមួយយើងត្រូវតែសួរចិត្តខ្លួនឯងថាហ៊ានពេញចិត្តធ្វើដែរឬក៏អត់មុននឹងផលមួយឲ្យផលអាចនឹងមានផលមួយផ្សេងទៀតចូលមកកាន់ហើយផលក៏នៅតែប្រែប្រួលដដែលមុនទៅដែលអ្នកបោះបង់អ្វីមួយ សតលបងធ្វ be ើវាឲ្យអស់ចិត្តសិនមូលដ្ឋាននៃការកើតគឺការสังเกតមួយជីវិតមនុស្សយ៉ាងហោចណាស់ក៏ជួបសំណាងបានម្ដងដែរមួយដំណាក់ចុងក្រោយអាចនឹងធ្វើឲ្យទឹកនៅក្នុងកៅហៀបានមួយនីតិវិយុពេកណាស់សម្រាប់ការរងចាំមើលកំហុសអ្នកដតីដោយការសរស្តាយក៏មើលដោយការខែងមើលកំហុសខ្លួនឯងខ្លះផង កំមើលឃើញតែកំហុសរបស់អ្នកដតីពេចមើលមនុស្សម្នាក់ប្រែប្រួលមិនមែនជាការឈឺចាប់ខ្លាំងនោះទេតែការចងចាំនៅអ្វីដែលមនុស្សម្នាក់ធ្លាប់ធ្វើទៅបជាការឈឺចាប់ខ្លាំងបំផុតមើលតែចំណុចល្អរបស់អ្នកដតីបានហើយបើអ្នកចង់បានមិត្តភក្តិជាច្រើនមេដឹកនាំត្រូវបានសិក្សាជ្រៅជ្រះនិងយល់ដឹងច្បាស់ទៅបការដឹកនាំចេញលទ្ធផលដល់ប្រសា យុគកំណត់បង្កើតសមត្ថភាពយកសមត្ថភាពបង្កើតចំណូលយកចំណូលបង្កើតក្តីសុកយកក្តីសុកបង្កើតអាជីវកម្មយកឆ្នះអ្នកដី100លើកមិនស្មើនឹងឆ្នះខ្លួនឯងមួយលើកផងយល់គឺជាការចេះមួយជំហៀងហើយពន្យល់គឺជាការចេះមួយជំហៀងទៀតយុវវ័យច្រើនតែបង្កើតនៅបញ្ហាហើយទម្លាក់គំហល់ទៅលើសង្គម យើងឆ្លងកាត់ជីវិតដ៏ក្រូនទៅការសាក់លបងនៅការចងចាំការប្រែប្រួលជាបន្តបន្ទាប់យើងតែងតែទទួលអௌទាញការគិតពីអ្នកដតីដែលនៅជុំវិញខ្លួនរបស់យើងយើងតែងទៀមទីរុកអំពើល្អហេតុអ្វីមិននំគ្នាបង្កើតវាទៅយើងបង្កើតការចងចាំឲ្យបានល្អលុត្រាទៅវាកាត់ឡើងជាការពិតយើងមិនត្រូវបញ្ឈប់ការស្វែងរកនោះទេបើមិនដូច្នោះទេ trong mình cháu, jeung nang vul te rok konlaing da jeung chap dam veng. Jeung mun ban rongngie da sa tae khsao trech nou te. Tae jeung rongngie pe pro khoei neak dotei koak kdaing. Jeung mun men kraok choh dambei oy neak dotei khoeun te. Tae choh dambei oy ban kpuoh meu neak dotei veng. Jeung mun aichlat ban doy pramol yok avai pi aditakal mok khet nou te. Ko pontai jeung treu khet pi anakot te bong khluon. យើងមិនអាចជួបប្រទះរឿងអ្វីមួយហើយពុំបានដឹងអំពីផ្នែកដិតីទៀតនោះទេយើងមិនអាចដាល់ទូដីសំខាន់ដោយសារយើងមិនអាចប្រទថយនឹងបញ្ហានោះយើងមិនអាចយល់អំពីជីវិតដោយសារភាពអវិជ្ជានិងបញ្ហាដែលក្រាស់ក្រែលនោះឡើយយើងម្នាក់ៗសតតែចង់ជួបចំណលៃនៅផ្លូវខាងមុខតែពេលខ្លះ ចំណម្លាយវាបាយជិះនៅផ្លូវខឹងក្រោឲ្យយើងដើរកាត់មកទៅវិញយើងអាចមានអ្នកគ្រប់គ្រងម្នាក់ដែលមិនធ្លាប់ចូលសាលាគ្រប់គ្រងតាំងតើសោះរកឃើញហេតុបញ្ហាវ័យក៏ដោះស្រាយបានរក្សាចិត្តឲ្យបានស្ងប់ពេលដែលធ្វើការតាកតឹងជាមួយនឹងមនុស្សដែលពិបាករត់តាមសុភមង្គលប្រៀបដូចជារត់តាមស្រមោលខ្លួនឯងប្រព័ន្ធដឹកស្រស់ស្អាតបំផុតมันអាចប៉ះដល់កាយតែអាចប៉ះដោយចិត្ត ឫស័យអង្គបណ្ឡាការ២ខ្លួនអ្នកប្រាជ្ញអង្គច្បាប់ក្បួនការពីរខុសរសនៅកាន់តែសមាញ់ជីវិតកាន់តាងាយស្រួលរសការឈឺចាប់រមែងមានការចងចាំដរស្រស់បំប្រងរសការសម្រិទ្ធទាំងអស់សុទ្ធតែចាប់ផ្ដើមចេញអំពីគណិតមួយរសការបរាជ័យទាំងអស់នឹងនាំមកនៅភាពជោគជ័យដែលមានដំឡៃស្មើគ្នារសពេលដែលមានលុយនៅក្នុងដៃ មានសិទ្ធិសម្ bracht អនាគតរបស់ខ្លួនរាល់សកម្មភាពទាំងឡាយរមែងផ្ដល់ជាប្រយោជន៍ដល់អ្នកវិញរាល់ហេតុការណ៍ពេលអនាគតសុទ្ធតែមាននៅក្នុងពេលអតីតកាលនិងបច្ចុប្បន្នរើសប្រពន្ធដែលប្រាថត្រជាផងកុំប្រាថ្នាតែកៅភ្នែកមួយមុខអីសោះរើសយកមនុស្សខ្ជិលមកធ្វើការពិបាកព្រោះពួកគេនឹងរកឃើញអំពីវិធីងាយស្រួលដើម្បីសម្เร็จការងារដោយពិបាកទាំងនោះ នេះគឺជាពំនោលរបស់ بيرਗੇ តរឿងខ្លះដែលអ្នកប្រាប់អ្នកដតីថាជារឿងធម្មតាតែពេលកើតចំពោះខ្លួនឯងអ្នកទទួលយកពាក្យថាជារឿងធម្មតានោះមិនបានដូចគ្នារឿងជោគជ័យឬក៏បរាជ័យវាពិតជាសំខាន់ខ្លាំងណាស់តែសំខាន់ជាងនេះទៅទៀតគឺអ្នកបានលោកដៃធ្វើវាហើយឬនៅរឿងតែមួយគត់ដែលរៀងស្ទះភុតភាពជោគជ័យរបស់អ្នកនោះគឺភាពមិនជឿជាក់របស់យើងនោះហើយ តែមនុស្សជិះថ្ងៃនេះនឹងធ្វើឲ្យអ្នកប្រជាជននៅថ្ងៃស្អែករឿងពិតមួយរបស់មនុស្សជាតិវិញគឺពួកគេមើលទៅដូចជាមនុស្សស្គួតដែលធ្វើឲ្យអ្នកតន្ត្រីអស់អវ័យនិងនិយាយរឿងដែលពិបាកបំផុតគឺការទទួលបានតែកនៅពេលដែលអ្នកអាចទទួលបានច្រើនជាងនេះរឿងសម្ងាត់នៃភាពជោគជ័យគឺដឹងអវ័យនៃអ្នកតន្ត្រីមិនដឹងរឿងសាមញ្ញខ្លះទាន់តែមនុស្សអច្ឆារ្យៈទៅអាចគិតឃើញ ជារៀងរាល់ថ្ងៃថ្មីជាការប្រែប្រួលដែលផ្លាស់ប្ដូរជីវិតណាស់រឿងមិនល្អមិនសម្ដៅទៅលើការចេះនោះទេតែសម្ដៅទៅលើការប្រើប្រាស់រៀបចំផែនការបានន័យថារៀបចំកំណត់និងកំណត់លទ្ធផលលក្ខណៈដូចគ្នារបស់មនុស្សគឺរស់នៅក្នុងសង្គមជាមួយនឹងគ្នាលក្ខណៈមួយរបស់បញ្ញា គឺការមិនធ្វើអ្វីដែលជារឿងអសង្ឃឹមនោះទេ។លទ្ធភាពដោះស្រាយបញ្ហាគឺជាប្រភពនៃការរីចម្រើនលទ្ធភាពរបស់មនុស្សជួនកាលខ្លួនឯងក៏ស្មានមិនដល់ដែរលុយគឺជានិមិត្តសញ្ញានៃការសម្ប្រិចកុលដៅឬក៏ការជួបក្តីសម្ប្រិចលុយគឺជាបទពិសោធន៍នៃការចំណាយលុយមិនមែនជាគងាររហូតនោះទេពេលដែលយើងអស់ជីវិត វីនឹងរត់ចាក់ចਿੰញពីយើងទៅលុយមិនមែនជារបស់ពិតនោះទេព្រោះវាក្រွန်តែជាអ្វីដែលមនុស្សបានកំណត់ប៉ុណ្ណោះលុយអាចធ្វើឲ្យដង្កូវคลายទៅជានៀកមួយក្បាលបានលុយកាក់តិចតួចអាចក៏ចਿੰញពីញឹកឈាមដល់លំបាលុយគឺជាកំណត់បើចង់បានលុយច្រើនត្រូវបដូកាយកើតលួចសិតមនមួយថ្ងៃនេះថ្ងៃក្រោយនឹងលួចគ លួយស្បែកជើងបានមួយខាងក៏ជាសមត្ថភាពមួយដែរដែលលោកជើងនេះមានមនុស្សពីរប្រភេទគឺអ្នកចង់ធ្វើអ្វីមួយឲ្យសម្រេចនិងអ្នកដែលមិនចង់ធ្វើអ្វីអខុសចកងលោកនេះគឺយុទ្ធធរខាងណាពេលដែលផ្ដោះអ្វីមួយឲ្យអ្នកហើយគឺត្រូវតែយកអ្វីមួយយ៉ាងពីអ្នកទៅវិញចែកជាមិនខានលោកជើងនេះពោពេញទៅដោយមនុស្សដែលមិនដឹងថាខ្លួនត្រូវការអ្វី លំដាប់នៃភ ীপ ជោគជ័យដែលយើងទទួលបានអាស្រ័យទៅលើលំដាប់នៃភ ীপ លម្បាក់ដែលយើងជាអ្នកជ្រើសរើសធ្វើវត្ថុមាននៅក្នុងក្តីស្នេហាធ្វើឲ្យភ ীপ រីករាយនិងចម្លែកវត្ថុដើមដែលសំខាន់សំខាន់សម្រាប់កសាងភ ীপ ជោគជ័យនៅក្នុងជីវិតនោះគឺគុណិតវត្ថុពីរយ៉ាងដើម្បីកាត់បន្ថយការរើអើងគឺការអប់រំនិងសំណោជវត្ថុសំខាន់ដែលលើលោក សត្វតែកើតអំពីមនុស្សដែលនៅតែបន្តធ្វើវិ។នៅពេលដែលវាហាក់ដូចជាគ្មានសង្ឃឹមថាអាចធ្វើទៅបានទាល់តែសោះរឿងដែលគួរឲ្យសោកស្ដាយបានរបស់ល្អនៅត្រឹមតែជាគំនិតវាគ្មានប្រយោជន៍ដែលព្យាបាលស្វែងរកភាពជោគជ័យនិងអវ័យដែលមិនមែនជារបស់ខ្លួននោះទេ។វាគ្មានប្រយោជន៍នោះទេដែលអ្នកព្យាយាមធ្វើឲ្យល្អបំផុតនៅក្នុងអវ័យដែលអ្នកមិនអាចធ្វើទៅបានល្អបំផុត វីគឺជាការខ្ជះខ្ជាយពេលវេលាដើម្បីភ័យខ្លាចនៅអ្វីដែលអ្នកមិនអាចជៀសបានវីគឺជាការទុ ń ត្រនមួយដែលប្រកុលក្តីស្រឡាញ់ឲ្យទៅមនុស្សដែលមិនស្គាល់អំពីក្តីស្រឡាញ់វីគឺជាការជល់ច្រឡំដែលកត់ថាការធ្វើខ្លួនឯងគឺជាមនុស្សកោតទុកធ្វើឲ្យអ្នកដទៃអាណិតអាសូរវីគឺជារឿងកំព ্লাই មួយ ដែលមនុស្សយើងមិនឆ្លប់ស្គាល់អំពីរឿងរ៉ាវកាលពីឆ្នាំមុនคล้ายទៅជាមនុស្សដែលមាននៃបំផុតសម្រាប់អ្នកតែវាគឺជារឿងអកក្រក់បំផុតដែលមនុស្សមាននៃបំផុតសម្រាប់អ្នកកាលពីឆ្នាំមុនคล้ายទៅជាមនុស្សដែលមិនស្គាល់គ្នាវាគឺជារឿងអអាចដែលអ្នកអាចធ្វើវាបាននៅក្នុងរយៈពេលត្រឹមតែមួយឆ្នាំវាគឺជារឿងគួរឲ្យស្ដាយក្រៃដែលយើងឈប់អភិវកខ្លួនឯងក្នុងពេលដែលយើងអាចធ្វើវាបានច្រើនជាងនេះហើយល្អជាងនេះ វាគឺជារឿងធម្មតាទេនៅពេលដែលយើងជួបជាមួយនសិភើដែលយើងស្រឡាញ់ហើយយើងតែងតែមិនចង់ឲានវាឲ្យចាប់នោះទេវាគឺជារឿងពិតណាស់នៅក្នុងការអត់ទោសដល់អ្នកដែលលួចពេលវេលារបស់យើងវាគឺជារឿងល្អដែលយើងគម្រិតខ្ពស់ពេកហើយក៏កំឲ្យទាបពេកវាមានប្រយោជន៍បើយើងអាចកាត់បន្ថយការស្របាយដើម្បីកាត់បន្ថយក្នុងការជឿជាក់ វិញ្ញាមិនខាត់បងអ្វីនោះទេតែក្រាន់តែទុតិយោឲ្យទៅកែអ្នកតន្ត្រីវិញ្ញាមិនមែនជារឿងខូចខាតអ្វីទេតែអ្នកនឹងសាក់ល្បងគិតថាអ្នកចង់ខ្លាយទៅជាអ្វីវិញ្ញាមិនសំខាន់លើគំនិតនោះទេតែវាសំខាន់នៅលើថាតើអ្នកត្រូវធ្វើយ៉ាងណាឲ្យគំនិតនោះវាកើតមានឡើងវាស្នាអាស្រ័យទៅលើហេតុនិងផលនៃការយល់នៅវិទ្យាច िव ៈ ចាប់ផ្ដើមពីការស្រមៃនៅកុមារភាពមកម្លេះវិជាទុកដូចជាភ្នែកក្រាន់តែក្រលែកមើលមកខ្លួនឯងបានខ្លះគ្មានសេចក្តីឆ្លាតណាដែលល្អដោយការដែលស្ងៀមនោះទេគ្មានផលដែលត្រូវចំណាយទេប្រសិនបើគ្មានចំណូលគ្មានដដាចង់ជួយមនុស្សដែលមិនព្រមជួយខ្លួនឯងនោះទេគ្មានអ្វីចេញពីថងក្រៅតែពីវត្ថុដែលនៅក្នុងថងនោះទេ គ្មានអ្វីដែលថាมันទំនោងសម្រាប់ការពិចារណានោះឡើយគ្មានអ្វីដែលធ្វើឲ្យយើងជាចាប់ជាងសច្ចភាពនោះទេគ្មានអ្វីប្រកតនិយមដូចជាសក្តិស្លាប់នោះឡើយគ្មានអ្វីជាទុក្ខវេទនានោះទេបើយើងមិនគិតថាវាគឺជាសក្តិទុក្ខវេទនីគ្មានអ្វីសំខាន់សម្រាប់អ្នកជាជាងសមត្ថភាពរបស់អ្នកនោះទេគ្រប់គ្នាសុទ្ធតែមានកំហុស ប្រហែលជាអ្នកខ្លះខក្ដងួនជាងអ្នកថែមទៀតផងគ្រប់ច្បាប់តែងតែមានកន្លប្រ្បិចគ្រប់បញ្ហាត្រូវតែដោះស្រាយនៅក្នុងបរិយាកាសនៃការយកយល់គ្រប់បត់ពិសោធន៍គឺជាឱកាសនៃការរៀនសូត្រគ្រប់បត់ពិសោធន៍គឺជាឧទាហរណ៍សម្រាប់កំណត់ឆ្នៃប្រដិតគ្រប់ផ្លូវតែងតែមានគ្រោះថ្នាក់ក៏ប៉ុន្តែមិនមែនជាហេតុផលដែលមនុស្សគ្រប់គ្នាខ្លាចមិនព្រមចេះដំណើរនោះទេ ក្របយ៉ាងនឹងគ្មានបញ្ហានៅទីបញ្ចប់តែបើនៅមានបញ្ហាទៀតបណ្ឌិតថាវាមិនទាន់ចប់នោះទេក្របយ៉ាងរបស់អ្នកដតីដែលធ្វើឲ្យយើងមិនចូចិត្តវាជួយឲ្យយើងស្វែងយល់ថាខ្លួនឯងគឺជាមនុស្សដូចមួយដេចក្របវិជាដែលអ្នកគិតថាមានប្រយោជន៍វាក៏នឹងមានប្រយោជន៍គ្រាន់តែកំណត់ការយល់ដឹងរបស់យើងនៅថ្ងៃស្អែកធ្វើឲ្យយើង มันประกาศថ្ងៃនេះនោះទីក្រន់តៃឈានមួយជំហានអ្នកនឹងខិតចិត្តក្តីស្រមៃរបស់អ្នកមួយជំហានទៀតបន្តទៅហើយគ្រូបង្រឹកបញ្ញាខ្លាំងតែនៅក្នុងស াই វៀនតែពីนอกគណិតគឺចលតិភាពដែលត្រូវប្រកាសនៃការយុគយលនិងយល់ឃើញនៅក្នុងផ្នែកផ្សេងទៀតដែលយើងមិនទាន់ដឹងគណិតព្រៀបដោយជាសັດចៃដែលហកតោងពីម្នាក់ទៅម្នាក់ក៏ប៉ុន្តែ มันແມ່ນសម្រាប់បដិគ្រុបគ្នាសត្វដែលដឹងថាខ្លួនមានចិត្តនោះទេគុណិតមិនបានកើតមែនឡើយពីការជិះជែកចំពោះអ្វីដែលយើងឆ្លាប់ធ្វើនោះទេគុណិតអាចធ្វើឲ្យយើងរិះចម្រើនអាចធ្វើឲ្យយើងអន់ថយដែរគុណិតអាចនឹងផ្លាស់ប្ដូរទិសដៅនៃរឿងជែកលាក់បានគុណិតក៏អាចតែមួយក៏ល្មមគ្រប់គ្រាន់នៅក្នុងការរួមណែទៅរកភាពជោគជ័យបានដែរគុណិតទៅបានណែ ចាំកំណត់អវ័យដែលកើតឡើងនិងប្រព្រឹត្តទៅទៅតង់ទៅនឹងខ្លួនជិនេកគុណិតរបស់អ្នកតន្ត្រីសិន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 និងជ្រាបជាចំណែកមួយនៅក្នុងខ្លួនរបស់អ្នករហូតខ្លាយទៅជាតំលាប់គុណិតត្រអល់របស់យើងអាចនឹងបានមកពីអ្នកតន្ត្រីដែរគុណិតអោចាបានត្រឹមតែនិយាយទៅកັນចិត្តតែទៅលើអោចានិយាយទៅកັນមនុស្សគ្រប់គ្រប់គ្នាចាក់ខោវិស័យ មិនមែនជាអ្វីដែលល្អឥតខ្ចោះនោះទេតែអាចអនុវត្តបានចង់ចេះសង្គមស្ដាយសុសេចង់មានដូចគេសង្គមស្ដាយកំឡាំងចង់ឈ្នះកំក្លាយចាញ់បើចង់ចូលកំក្លាយខាតចង់ដឹងថាមេត្តាភូមិមានតម្លៃបែបណាចូលរួមនៅក្រោមនិមទ្រត្រារបស់បរិទេនឹងដឹងហើយចំណុចចាប់ផ្ដើមរបស់បក្កុលជោគជ័យគឺជាការកើត នឹងការស្រមៃចំណូលជាទ្របចំណាយគឺជាបំណុលចំណេះដឹងគ្រាន់តែជាអតីតកាលតែការចងចាំក្តោបទាំងផ្នែកអតីតកាលបច្ចុប្បន្ននិងអនាគតចំណេះវិជាធ្វើឲ្យមនុស្សល្អកាន់តែល្អឲ្យមនុស្សអាក្រក់ក៏កាន់តែអាក្រក់ចំណងគ្រូសាស្ត្រជាក ார នោះនៅជាមួយនឹងមនុស្សដែលយើងស្រឡាញ់ជីវិតវាមិនយុត្តិធម៌នោះទេ ហើយវាក៏នឹងយុទ្ធធរទៅរហូតដូចនេះកុំរអ៊ូនិងទួញសោកធ្វើអ្វីលមមចាញ់ទៅធ្វើអ្វីដើម្បីខ្លួនឯងហើយជីវិតសាមញ្ញប្រះចាកការប្រថុយប្រឋានជួនកាលមនុស្សដែលអ្នកគិតថាគេមិនចង់និយាយជាមួយនឹងអ្នកអាចកំពុងតែរងចាំអ្នកទៅនិយាយជាមួយនឹងគេក៏ថាបានដែរជួនកាលគុណិតធម្មតាបំផុតអាចនឹងធ្វើឲ្យមានការផ្លាស់ប្ដូរដល់ធំធេងបំផុតជួនកាល ជីវិតនឹងមិនផ្ដោះឱកាសជាលើកទី2តែដល់អ្នកនោះទេដូច្នោះយើងត្រូវតែកាយកំហុសនៅពេលដែលមានឱកាសពេលខ្លះតម្រូវការបង្ខំឲ្យមនុស្សធ្វើអ្វីដែលគេមិនចង់ធ្វើជួនកាលពាក្យសំដីតែប៉ុន្មានបានក៏អាចផ្លាស់ប្ដូរមនុស្សបានដែរវាអាស្រ័យទៅលើពួកគេផ្ដោតទៅលើវាខ្លាំងប៉ុណ្ណាចុកចិត្តដល់ធម៌បំផុតនិងល្អបំផុតនោះគឺការយកឈ្នះទៅលើខ្លួនឯង ជោគជ័យដែលបានប្រកាសគឺជារឿងដ៏ពិបាកបើអ្នកកត់តែពីបញ្ញាពេលមិនចេះចាប់ជោគជ័យរួមផ្សំដោយចិត្តជំនះនៅក្នុងរឿងតូចតាចដែលកំពុងតែកើតមានជាបន្តបន្ទាប់នៅក្នុងរឿងរាល់ថ្ងៃជំនើដែលត្រូវសង្គ្រោះបន្តวนមិនអាយព្យាបាលបាននោះទេជំន諾ឲ្យការចចាចញអ្នកមានអំណាចឆ្លើយតបដោយការបញ្ចេញសមត្ថភាពជំនឿដែលគ្មានសមត្ថភាពគឺជាការយល់ខុសដោយខ្លួនឯង ដរទ хой ដើម្បីវាលោកគឺជាផ្លូវកាត់ទៅរោគភិបជោគជ័យដរាបណាអ្នកនៅមិនធ្លាប់ធ្វើអ្នកមិនដឹងថាអ្នកមានសមត្ថភាពអ្វីខ្លះនោះទេហើយអ្វីដែលអ្នកអាចធ្វើបានល្អបំផុតនោះគឺគ្មានដែរដល់ពេលដែលអ្នកចាស់គឺដល់ពេលដែលលំបាកហើយដាក់ខ្លួនឲ្យបានទៀបជាវិធីសាស្ត្រមួយយ៉ាងនៅក្នុងការរៀបចំខ្លួនដល់ថ្ងៃនេះអ្នកអាចងើបវិញនៅថ្ងៃស្អែកដើមឈើជ្រុះស្លឹកខ្លា មិនមែនមានន័យថាដើមឈើនោះគឺត្រូវស្លាប់នោះទេការបាត់បង់មនុស្សម្នាក់ក៏មិនមែនមានន័យថាជីវិតរបស់យើងគឺត្រូវបាត់បង់អស់រលីងនោះដែរដើមឈើនោះគឺដោយសាររើសមនុស្សនោះនៅគឺដោយសារសង្គមសង្គមយ៉ាងណានាំអ្នកទៅកន្លែងនោះកំសួរសង្គមជាតិថាបានធ្វើអ្វីខ្លះសម្រាប់អ្នកតែអ្នកត្រូវសួរខ្លួនឯងថាតើអ្នកបានធ្វើអ្វីខ្លះដើម្បីសង្គមជាតិរបស់អ្នកមួយនេះ ដើមឈើដែលល្អបំផុតមិនមែនដើមឈើដែលត្រូវបានការពារពីជួបភ្លៀងខ្យល់នោះទេគឺដើមឈើដែលនៅកណ្ដាលវាលរងការប៉ះទង្គិចពីគ្រោះធម្មជាតិសព្វបែបយ៉ាងតែនៅតែអាចឈររឹងមាំបានតែអ្វីដែលជាបញ្ហានោះគឺវាកើតឡើងមិនចេះឈប់ដោយសារតែទឹកភ្នែកស្រក់ទៅបញ្ហាកើតមានឡើងទឹកភ្នែកដៃនារីនារីតែងតែស្រក់ស្រក់ដោយសារការកើតទុក្ខគឺអាចបំបាយ ទាំងថ្មសិលាបានទឹកអាចឲ្យទុកអណ្ដែតបានហើយទឹកក៏អាចបម្លិចទុកបានដែរទុកចិត្តខ្លួនឯងជាមុនเติบគេទុកចិត្តយើងតាមក្រោយបើទៅបីជាដុំថ្មคล้ายទៅជាដុំមាសក៏ໄດ້ក៏ពំអាចបំពេញចិត្តបើដូចគ្រប់គ្រប់គ្នាបានដែរនៅក្នុងលោកជាងនេះមានអវ័យគ្រប់យ៉ាងសម្រាប់សេចក្តីតម្រូវការមនុស្សគ្រប់គ្នាតែវានៅតែមិនគ្រប់គ្រាន់សម្រាប់ភាពលំលួនរបស់បកគលម្នាក់ បន្តបីជាអ្នកវិទ្យាសាស្ត្ររកឃើញវត្ថុសម្ពរយនិយមដ៏អស្ចារ្យសម្រាប់មនុស្សចិត្តក្តៅចងក៏នៅតែមិនអាចបំពេញខ្លឹមសារជីវិតបានដដែលដំណាក់ទំនងប្រៀបដូចជាខ្សាសអំបោះដ៏ស្ដ່າງយើងអាចមើលឃើញលើពេដវិដាច់ដំណាក់ទំនងគ្នាធ្វើឲ្យមនុស្សរិចដលដាលជាមួយនឹងគ្នាគ្មានដំណាក់ទំនងគ្មានភាពរីរាយនិងបនសល់ទុកចន្លោះជាចរន្តនៅក្នុងជីវិត ទំនុកចិត្តប្រៀបដូចជាក្រដាសនៅពេលដែលវាត្រូវបានគេក្តាប់ហើយវាមិនអាចត្រង់ស្អាតដូចដើមវិញបានដូចទីទំនុកខំត្រូវទីមួយរបស់អ្នកដឹកនាំគឺបែងចែកការប៉ិតហើយចុងក្រោយគឺនយោបាយអសគុនទទួលស្គាល់លើក្នុងសង្គមមានដំណ័យចរានជាមៀបិចកៅកងពេញទូសុរេកានទៅទៀតទំនុំនៃភាពជោគជ័យរបស់អ្នកអាស្រ័យលើទំនុំនៃការចង់បានរបស់អ្នកនោះឯងទំនុំនៃសេចក្តីសុខ អាស្រ័យលើដំណំនៃការបិទធម្មជាតិបង្រៀនយើងឲ្យចេះប្រើកម្លាំងបាយជំនះនៃធម្មជាតិធម្មជាតិมันមានរវាន់ឬក៏ដាក់ទោសនោះទេមានតែហេតុផលដែលផ្ដោះឲ្យយើងធម្មជាតិរបស់មនុស្សគឺมันអាចសាយនៅក្នុងបរិមានទុកធ្ងន់នោះទេថុងទៅទេគោទៅគឺវិលືខាងណាអ្វីដែលអ្នកធ្វើដែលຈັດប្រាប់ថាត្រូវបើទោះជាយ៉ាងណា អ្នកនឹងត្រូវគេរិះគន់ដូចគ្នាដែរធ្វើអ្វីដែលមានប្រយោជន៍ជាការធ្វើដំណើរទៅរកជីវិតដ៏រីករាយធ្វើអ្វីដែលគ្មានយុទ្ធសាស្ត្រມັນខុសអំពីចូលសមរភូមិដោយបាត់ភ្នែកនោះទេធំឡើងសុភភាពរៀបសារចរើនភាពសម្ប្រង់នឹងថយចុះនយ γει តតិចតែបានការប្រសើរជាងនយ γει ចរើនក៏ពន្តែអត់បានការនៅក្នុងធូបការមួយអាចដាក់ការកូលាបបានចរន្តង សំខាន់ត្រង់ថាពេលដែលដាក់ហើយផ្កាទាំងនោះនៅរួមជាមួយគ្នាបានដែរឬក៏អត់នៅក្នុងផ្កាមានអនាគតរបស់វាថ្ងៃបន្ទាប់ពេលដែលផ្ការីកក្រពុំគឺជាថ្ងៃដំបូងនៃការរស់រួយនៅក្នុងពន្លឺស្រអាប់អ្នកនិងខ្លាចថាពន្លឺនោះនឹងខ្លាយទៅជាការបើកនៅក្នុងសង្គ្រាមអ្នកចាញ់និងអ្នកឈ្នះសុទ្ធតែខាតដូចគ្នានៅពេលខ្លាចបាត់បង់វត្ថុណាមួយ មានន័យថាយើងចាប់ផ្ដើមស្រឡាញ់វត្ថុនោះពេលខ្លះយើងត្រូវការចាញ់នៅក្នុងការប្រកួតតូចដើម្បីឈ្នះនៅក្នុងការប្រកួតធំនៅពេលកោដៅច្បាស់ខ្លួនរបស់អ្នកក៏រមែងច្បាស់លាស់គ្រប់យ៉ាងនៅអ្នកធ្វើនៅពេលចៃប្រខែអោះអ្នកនឹងនឹកឃើញថាខ្លួនមានបញ្ហារឿងលួយចាក់ជាមិនខាននៅពេលដែលជោគជាមួយនឹងកម្រិតល្អល្អកុំប្រញាប់រីសិចបដិសេធចោល អរិកបបែកខ្នងដាក់វាធ្វើអ្វីនៅពេលដែលជួបបញ្ហារឿងស្ទះអ្នកចេះនឹងមានអារម្មណ៍ដូចជាមិនអស់ចិត្តនៅពេលដែលឈប់ធ្វើចលនាអ្នកនឹងមើលឃើញអ្វីដោយច្បាស់នៅពេលដែលដឹងថាខ្លួនចាប់ផ្ដើមបាត់បង់ម្ចាស់ការនៅលើខ្លួនឯងមានន័យថាអ្នកកំពុងតែមានស្នេហានៅពេលដែលក្មេងនៅឈោស្ងៀមវាច្បាស់ជិះបានធ្វើឲ្យធ្វើអ្វីខុសហើយនៅពេលដែលអ្នកគិតថាថ្ងៃណាមួយនឹងត្រូវស្លាប់ ជីវិតដែលមានដំឡៃក៏នឹងកើតមានឡើងនៅពេលដែលចំណាយពេលវេលាជាមួយនឹងគ្នាតើពើងដឹងថាពេលវេលាគឺខ្លីយ៉ាងណានៅពេលដែលមនុស្សយើងធ្លាប់គិតថាសំខាន់ដល់ចਿੰតើតើយើងដឹងថាគេมันសំខាន់នៅពេលដែលយើងចង់껃ចាញ់អំពីបញ្ហាណាមួយយើងប្រកាសជាបង្កើតបញ្ហាដទៃផ្សេងទៀតមកដល់ខ្លួនឯងជាក់ជាមិនខាននោះឡើយ នៅពេលដែលយើងហៅមនុស្សម្នាក់ដោយឈ្មោះថ្មីដែលយើងដាក់ឲ្យយើងនឹងមានអារម្មណ៍ថាគេគឺជាមនុស្សរបស់យើងនៅពេលដែលយើងគិតថាអ្នកមិនមានចរិតសោយនៅពេលនោះអ្នកកំពុងតែបញ្ចេញចរិតសោយរបស់អ្នកចេញមកហើយនៅពេលដែលអ្នកគិតថាអ្នកមិនមានចរិតសោយនៅពេលនោះអ្នកកំពុងតែបញ្ចេញនូវចរិតសោយរបស់អ្នកមកខាងក្រៅនៅពេលដែលអ្នកគិតថាអ្នក មិនគិតដូចជាអ្នកខូពេណូអ្នកខូអស់បាត់ទៅហើយនៅពេលដែលអ្នកដុតទីព្យាជីមទៀងអ្នកឲ្យធ្លាក់ចោល হেড ផុនតែមួយនោះគឺអ្នកកំពុងតែនៅពីលើពួកគេនៅពេលដែលធ្វើការសម្ដែងចិត្តសកម្មភាពនឹងត้ําពីខាងក្រោយនៅពេលដែលមានក្តីសោកគំពេចថាពិភពលោកជាងនេះមានសេចក្តីទុកដែរនៅពេលដែលមានសេចក្តីទុក completh ថាពិភពលោកនេះចង់មានសេចក្តីសុខនៅពេលដែលមានសេចក្តីសុខនិងមានមោទនភាពចំពោះអ្វីដែលអ្នកធ្វើអ្នករមែងរកឃើញកម្លាំងចិត្តថ្មីថ្មីជានិចនៅពេលដែលអស់ដែរតើបមនុស្សដឹងថាខាត់បងនៅពេលដែលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការនោះអ្នកនឹងចំណេញ90%នៃពេលវេលាមកវិញ នៅពេលដែលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការអ្នកនឹងចំណាយ90%នៃពេលវេលាមកវិញនៅពេលដែលអ្នកចំណាយ0%នៃពេលវេលាដើម្បីគិតរៀបចំផែនការអ្នកនឹងចំណាយ90%នៃពេលវេលាមកវិញនៅពេលដែលអ្នកមានកម្លាំងចិត្តពេញប្រៀបអ្នកនឹងអាចធ្វើបានច្រើនជាងនេះនិងល្អជាងនេះនៅពេលដែលអ្នកមានទ្រពអ្នកក្រ គេចាត់ទុកថាគឺជាការធ្វើអាជីវកម្មតែនៅពេលដែលអ្នកក្រផ្លត់ទៅជាមានគេចាត់ទុកថាជាទង្វើបាត់ល្មមនៅម្នាក់ឯងឲ្យប្រយ័ត្នគំនិតនៅជាមួយញាតមិត្តឲ្យប្រយ័ត្នពាក្យសំដីនៅលើលោកនេះគ្មានអវ័យដែលផ្ដលឲ្យដៅឥតគិតថ្លៃដោយដំបងមាននោះទេដូច្នេះហើយបានជាខ្ញុំនិយាយថាអាឡប់គំនិតស្ដាប់ហើយយកតែគិតជីវិតអាចផ្លាស់ប្ដូរបាន នំប៉ាំងក្រៀមនៅក្នុងផ្ទះប្រសើរជាងសាច់អាំងនៅខាងក្រៅផ្ទះបាក់សៃទូចពេញចិត្តនឹងសម្បុកទូចបាក់សៃអំបោរដូចគ្នាតើបរសនៅជាមួយគ្នាបានបង្កើតភ្នក់ភ្លើងទូចៗឲកក់ក្តៅប្រសើរចាំប្រេះអាទិត្យដែលមិនដឹងថារះនៅពេលណានោះទេបង្កើតគណិតឲខប្លាយពីលើកមុនគឺជាការបង្កើតកម្លាំងចិត្តខ្លួនឯងបង្អាក់តំណាក់ទំនងគឺរៀបរៀងមិនឲ្យមានបាត់ពិសោធន៍ បច្ចុប្បន្នមនុស្សដឹងពីតម្លៃរបស់វត្ថុគ្រប់យ៉ាងក៏ប៉ុន្តែមិនដឹងពីគុណតម្លៃពីអ្វីសោះឡើយបច្ចុប្បន្ននឹងคล้ายទៅជាអតីតរបស់អនាគតដូចនេះត្រូវសាងអនាគតដោយបច្ចុប្បន្នបច្ចេកកបជាថ្មីថ្មីសតិកើតឡើងពីការលុបលွលន់របស់មនុស្សទាំងអស់បញ្ចប់តែដោយភាពសោកសៅ ប្រសើរជាជាងរិច្រាយនិងអ வை ដែលពុំមិនចេះកាបើកបញ្ហាគឺចេះដឹងថាត្រូវធ្វើអ வை នៅពេលបន្ត وب ហើយគុណធម៌គឺជាអ្នកដែលធ្វើបញ្ហាគឺជាផ្នែកសំខាន់បំផុតនៃសុភមង្គលបញ្ញាគឺជារង្វាន់សម្រាប់អ្នកយកពេលវេលាទៅស្ដាប់ចំណោះឲ្យការនិយាយបញ្ញាគឺជាសមត្ថភាពដែលកាពៀអ្នក ក៏ឲ្យធ្លាក់ចុលនៅក្នុងស្ថានភាពលំបាកបញ្ញាមាន2មួយនៅក្នុងក្បាលមួយទៀតនៅក្នុងចិត្តបញ្ញាគ្មានការរៀនសូត្រប្រៀបដូចដើមឈើដែលគ្មានផ្កាបញ្ញាប៉ិទ្ធប្រកតគឺការតាំងចិត្តមុតមមបញ្ញាហាគឺជាឱកាសឲ្យយើងបានពិសោធន៍ខ្លួនឯងបញ្ញាហាផ្សេងផ្សេងដែលបង្ហាញឡើងនៅក្នុងពេលដែលយើងធ្វើគឺជាអุปសគ្គនៃភៀបជោគជ័យ ដែលកាប់ចិត្តរបស់យើងទេដែលជាអุปសគ្គបញ្ហាពីរដែលយើងគួរដឹងគឺអវ័យដែលអាចជួយបាននិងអវ័យដែលមិនអាចជួយបានបញ្ហាមួយគេលើកឡើងមកអាចនឹងមានបញ្ហាផ្សេងផ្សេងទៀតនៅពីខាងក្រោយបញ្ហារបស់មនុស្សនៅក្នុងការតុល្យយុកអវ័យថ្មីថ្មីគឺជាទំលាប់និងអវ័យដែលកើតឡើងដល់ដែរនិងអារម្មណ៍ភ័យខ្លាចចំពោះការផ្លាស់ប្ដូរបញ្ហាសេតិកេ គឺជាបញ្ហាចំពោះមុខបញ្ហាដឹកនាំគឺជាបញ្ហាអប្រុមបត់ចម្រៀងមិនអាចធ្វើឲ្យយើងយល់បាននោះទេតាមពិតគឺមនុស្សដែលនៅពីក្រោយនៃការចងចាំទៅវិញនោះទេបត់ពិសោតគឺជាប្រភពនៃបញ្ញាដឹងភាពឆ្លាតវៃរបស់មនុស្សបត់ពិសោតមានពីចំណុចវិជ្ជាមានផងនិងចំណុចអបិជ្ជាមានផងកំហុសគឺជាគ្រូបត់ពិសោតអក្រក់ ធ្វើឲ្យមនុស្សកាន់តែឆ្លាតឡើងតែពុំធ្វើឲ្យមានទ្រពនោះទេ។បັດភ្លេងពីឬជួនកាលប្រគំទៅដោយវិយូលុងចាស់មួយតែប៉ុណ្ណោះបន្តពគ្មានសិភៅប្រៀបដូចជារាងកាយឥតមានវិញ្ញាណបរិមានចរើនមិនប្រកាត់ថាមានទំនឹងធន់នោះទេ។បរិយ៉ាងកានៅកន្លែងធ្វើការគឺជាកត្តាសំខាន់ជំរុញចិត្តមនុស្សបរិយ៉ាងកាសង្គម ក្រွမ်းតែជាមូលដ្ឋានកំណត់តែប៉ុណ្ណោះតែយើងទេដែលជាអ្នកជ្រើសរើសវាយចេញមកបាញ់ដំរងទៅរកព្រះច័ន្ទបើទោះបីជាបាញ់ខໍក៏ត្រូវផ្កាយដែរបាត់បង់តិចតួចប្រសើរជាងការសោកស្ដាយយូរអង្វែងបុគ្គលដែលធ្វើខុសតែងតែគិតថាគេនយាយដើមខ្លួនបុគ្គលដែលនយាយពីគុណធម៌ភាកចរានពំសើមានគុណធម៌នោះទេបរិសុទ្ធនឹងសត្រី រៀបការជាមួយនឹងគ្នាដោយយល់ថាពួកគេមានអ្វីៗដូចគ្នាតែជាការពិតវាមិនត្រូវអ៊ីចឹងនោះទេបរោះនឹងស្រ្តីមានគំនិតមកដូចគ្នាតែត្រូវបានបែងចែកឲខខគ្នាដោយប្រយោជន៍ការជំនវិញបរោះនឹងស្រ្តីមានយុទ្ធសាស្ត្រនៅក្នុងការស្វែងយល់ផ្សេងពីគ្នាបើកាន់តែរៀនកាន់តែដឹងថាខ្លួនឯងត្រូវរៀនថែមទៀត What I know I know nothing បើក no in ្នុងគ no ្រួសាររបស់អ្នកមានតែកោលលួយជិញនៅទីបញ្ចប់លួយនៅក្នុងハウប៉ៅក៏នឹងហោជិញអញ្ចឹងដែរបើខ្លាច់ពីឫគុណມັນត្រូវធ្វើអ្វីទាំងអស់ມັນបាច់ន well. ័យអ្វីហើក៏มันមានអ្វីនៅក្នុងជីវិតនោះដែរបើខ្វះការរៀបចំពីបឋមការលំបាកនឹងកើតមានឡើងនៅថ្ងៃក្រោយបើគិតថាជីវិតមនុស្សយើងស្រឡាញ់ជាគោលដៅនោះក៏មានន័យថា យើងជាអ្នករត់ទៅរកគេឬខ្លួនឯងបើគ្មានការយកចិត្តទុកដាក់ការរៀនសូត្រມັນអាចរួយនោះទេបើគ្មានភាពតំណូកុសត្រូវມັນអាចចពោះទៅរកអំណាចបាននោះទេបើគ្មានលោភៈទេនៅក្នុងលោកនេះគ្មានអ្វីដែលកູ້ឲ្យចង់បាននោះទេបើគ្មានសមត្ថភាពឱកាសសម្เร็จក៏មិនងាយមានដែរបើគុណនិតនិងជំនឿມັນធ្លាប់កើតមានទេអាយុដែលអ្នកត្រូវការក៏វាមិនកើតឡើងដូចគ្នា បើចង់ទទួលជោគជ័យអ្នកក៏ត្រូវតែយកចិត្តទុកដាក់ទៅលើអអ្វីដែលអាចធ្វើទៅបានហើយកុំខ្វល់នឹងអអ្វីដែលអ្នកមិនអាចធ្វើបានអោយសោះបើចង់ធ្វើអអ្វីមួយឲ្យបានត្រឹមត្រូវគឺត្រូវមានកំណត់ត្រឹមត្រូវជាមុនសិនបើចង់បន្តថែមអាយុត្រូវបន្ថយអាហារខ្លះបើចង់បានជីវិតដែលខុសពីអ្នកដទៃអ្នកក៏ត្រូវអភិវឌ្ឍទេពកសលរបស់អ្នកបើចង់បានប្រយោជន៍ធំត្រូវតែយកចិត្តមនុស្សជាមុន លិពៃបាននិយាយថាចុកចិត្តបដូកបានគឺយកទឹកដីបានទាំងមូលហើយបើចង់បានសន្តិភាពត្រូវត្រៀមខ្លួនបង្កើតសន្តិភាពបើចង់បានស្នាដៃល្អៗអ្នកក៏ត្រូវចាប់ផ្ដើមធ្វើការងារឲ្យបានល្អហើយបើចង់ធ្វើការងារឲ្យបានល្អអ្នកត្រូវមានក្តីរំពឹងទៅนอกផ្លូវដែលល្អបើចង់មានឱកាសច្បរត្រូវមានភាពរិច្រាយចំពោះការប្រថុយបើចង់ឃើញកូនត្រូវមើលដល់ម្ដាយ បិចង់ពូកែត្រូវមើលដល់យាយបើចង់ឬចម្រើនត្រូវឲ្យភ្លើងខ្លួនឯងឲឆេះបិចង់លបីកុំខ្វល់អីនឹងសេចក្តីស្ងប់បើជាងចង់វិភាគថាអ្នកណាគឺជាអ្នកកសិទ្ធករសម្រាប់មនុស្សត្រូវវិភាគថាតើការស្លាប់របស់អ្នកនោះមានផលប្រយោជន៍ទៅដល់នេដាជាងគេបិចង់សម្ដែងចិត្តត្រូវដឹងអំពីរបៀបនៃការសម្ដែងចិត្តបិចង់សម្ដែងជោគជ័យ អ្នកត្រូវតែចាប់លោតទៅរកឱកាសឲ្យដូចជាពេលដែលអ្នកកំពុងសម្រេចចិត្តធ្វើអ្វីផ្សេងៗបើចឹងឲ្យជីវិតបានល្អត្រូវគិតបន្ត๋าสู่បន្តាពីអត្ថន័យជីវិតបើចឹងឲ្យភ្លើងឆេះបន្តបន្ទាប់អ្នកក៏ត្រូវតែបន្តបន្ថែមឲ្យជាបន្តបន្ទាប់រីឯរឿងចំណូលចិត្តក៏ដូចគ្នាដែរបើចាប់បានធ្វើការនៅពេលប្រលឹមនោះអ្នកនឹងលែងខ្ជិលបើចេះតែសួរអ្នកដទៃថាត្រូវធ្វើអ្វីខ្លះ ទីបំផុតនៅចុងក្រោយគឺអ្នកចេះតែສົមទោសតែបំណងឯងបើឆ្លាតគ្រុបក្រងក្រោតបើឆោតក្រោតគ្រុបក្រងវិញចំណេះគឺមានច្រើនណាស់ມັນអាចរៀនចប់នោះទីបើជីវិតអ្នកមានតែការបរាជ័យចូលគំបន្តទៅព្រះជាម្ចាស់អុយសោះបើជាថាល្អសម្រាប់អ្នកចូលគំស្ដាប់ពាក្យជំទាស់អ្វីទាំងអស់បើចម្ពប់ជើងនឹងថ្មដដាល២ដងកេះសំនឹងបែកខ្មោងជើងហើយ បើតាំងចិត្តធ្វើមើលមិនមែនគ្រាន់តែឃើញបណ្ដងនោះទេបើតង្វើរបស់អ្នកមិនទទួលជោគជ័យទេនោះចូលស្វែងរកមូលហេតុ២ខ្លួនឯងសិនបើធ្វើការត្រូវធ្វើការដូចជាមិនបានប្រាក់បើស្រឡាញ់ត្រូវស្រឡាញ់ឲ្យដូចជាអ្នកមិនទ្របឈឺចាប់បើរួមត្រូវរួមឲ្យដូចជាអ្នកមិនមាននរណាកំពុងតែមើលបើធ្វើឲ្យតិចតួចមានន័យថាសល់ច្រើនទៀតដែលត្រូវធ្វើបើធ្វើអ្វីជាប្រចាំ យ <laughs> so well, so, ើងនឹងធ្វើរឿងនោះបានស្តត់ជំនាញខ្ញុំមិនខ្លាចមនុស្សម្នាក់ដែលចេះ1000ក្បိုက်គុន1000ស្នៀតតែខ្ញុំខ្លាចមនុស្សម្នាក់វឹកហាត់ក្បាច់គុនមួយចំនួន1000ស្នៀតលីស៊ីឡុងបើធ្វើអ្វីយកតែមុខពេលនិយាយគឺជាពេលដែលស្មុកស្មានជាងគេបើធ្វើអ្វីស្រេចតែនឹងចិត្តខ្លួនឯងអ្នកផ្សេងនឹងលែងស ائب គប់អ្នកទៀតហើយបើនឹងធ្វើកិច្ចការសំខាន់អ្វីមួយ ហើយស្រេចបាននោះគឺត្រូវតែមានតម្រូវការចង់បានជាច្រើនប្រកបប្រជាអំណាចនេះកើតទុពទុលទៅនឹងអំណាចនៃអារម្មណ៍มันបាននោះឡើយធម្មជាតិកំណត់ឲ្យគណិតរបស់មនុស្សអាចបញ្ចេញអំណាចមកខាងក្រៅបានលុះត្រាតែគណិតនោះត្រូវបំលែងទៅជាអារម្មណ៍ដូច្នោះក يلا ក៏ដែលគិតថាខ្លួនឯងឈ្នះ រូបភាពនេះអាចពមែនជាការប៉ិតរហូតនោះទេពលគឺវាបន្តរហូតទៅដល់ចំណុចនៃកំណត់នោះចូលនៅក្នុងចិត្តឲ្យคลายទៅជាអារម្មណ៍ថាឈ្នះសិនពេលនោះរូបភាពនៃអនាគតក៏កាន់តែច្បាស់ប្លាំងច្បាស់ឡើងទៅតាមតែកំណត់ម្នាក់ឯងនោះគ្មានកំឡុងទំនាញអ្វីអំណាចនៃកំឡុងទំនាញបានមកពីអារម្មណ៍ទាំងស្រុងក៏ប៉ុន្តែគំเร็จថារូបភាពនៃអារម្មណ៍នោះ គឺជារូបភាពនៃបណ្ឌំដែលបំ ضم ឡើងពីគំនិតជាចរើនដូច្នោះពេលណាដែលអ្នកគិតថាមិនល្អនោះអ្នកនឹងមានអារម្មណ៍ល្អកើតឡើងនោះទេផ្ទុយទៅវិញបើមានអារម្មណ៍មិនសូវល្អក៏បន្តែបញ្ខំគិតទៅខាងផ្លូវល្អនៅទីបំផុតរូបភាពថ្មីដែលកើតមានឡើងក៏នឹងคลายទៅជាអារម្មណ៍ដែលល្អយ៉ាងហោចណាស់អារម្មណ៍អវិជ្ជមាននោះក៏នឹងមិនសូវជាជាច្បាស់ ដូចជារូបភាពនៃអារម្មណ៍អបិជ្ឈមិញដែលចង្អុលចំណេះខ្លះនៃគុណិតអបិជ្ឈមិញមកដែររូបភាពនោះវានឹងមិនពេញលេញនោះឡើយជីវិតមានទិសដៅដែលកំណត់រួចបាត់ទៅហើយទៅតាមកម្រងនៃអារម្មណ៍អារម្មណ៍គឺជារឿងរបស់ចិត្តការគិតគឺជារឿងរបស់គួរក្បាលក៏ប៉ុន្តែទាំងពីរនេះតែកតងគ្នាយ៉ាងស្អិតល្មួតព្រោះអារម្មណ៍កើតចេញពីការរួមគ្នារបស់គុណិតជាច្រើននឹងឯង គុណិតគឺជាកំបិតមុខទីគិតល្អមានប្រយោជន៍យ៉ាងមហាសាលគិតមិនល្អនឹងមានទុក្ខទោសគ្រោះមហន្តរាយការគិតអាចប ෙන් ចែងធម្មពលមកកាន់ក្រៅបានលុត្រត្រាស់ពីការគិតនោះបានផ្លាស់ប្ដូរទៅជាអារម្មណ៍គុណិតជាចរន្តមករួមគ្នាคล้ายទៅជាអារម្មណ៍អារម្មណ៍ដែលកើតឡើងដល់ដាលដាលចរន្តដងបង្កើតទៅជាឧបនិស្ស័យឧបនិស្ស័យជាចរន្តរួមគ្នាคล้ายទៅជាចេតនាអារម្មណ៍ មនុស្សមានវត្ថុដែលមានតម្លៃមួយដែលចាំមើថែនឹងក្របក្រងអារម្មណ៍រហូតនោះគឺការគិតសតិសੰបញ្ញាការបញ្ឈប់ចិត្តនោះបន្តបីជារឿងល្បាក់ក៏ដោយចោះក៏មិនលឺពីការព្យាយាមនោះដែរហើយវិធីតែមួយគត់ដែលហាមចិត្តនោះគឺប្រើសតិចូលទៅចាប់យកអារម្មណ៍នោះភ្លាមភ្លាមការគិតវិជ្ជាមាននឹងមានកម្លាំងសរុបទាញយកកំណត់វិជ្ជាមានដែលធ្វើឲ្យការគិតនេះ ជ so, we so uh, so, we ុបតែរឿងល្អៗព្រមទាំងបានស្គាល់នឹងខ្សែគប់មិត្តភក្តិល្អៗសុខភាពរាងកាយល្អទុយទៅវិញការគិតអំពីជំមានក៏នឹងមានកម្លាំងសរុបទាញរឿងអំពីជំមានបើគិតមិនល្អឱកាសដែលជុបរឿងមិនល្អក៏ច្បាស់ដែរព្រមទាំងមានសត្រូវចូលទៅដែរហើយសម្បីតែសុខភាពរាងកាយរបស់ខ្លួនក៏មិនបានល្អប៉ុន្មាននោះឡើយគ្រប់យ៉ាង មានទាំងវិជ្ជមាននិងអវិជ្ជមានត្រូវរកឲ្យឃើញអំពីចំណិចវិជ្ជមានហើយយកវាមកប្រាចំណិចរឿងអវិជ្ជមានគួរតែជាវៀងអ្នកដែលគិតវិជ្ជមានជាណេនោះនឹងមើលឃើញឱកាសដែលកត់តោកក៏សម្បីតែនៅក្នុងរឿងអវិជ្ជមានក៏ដោយចូលប្រយ័ត្នគំនិតវិជ្ជមានคล้ายคล้ายដែលកើតឡើងពីការប្រៀបធៀបដូចជាគិតថាខ្លួនឯងឆ្លាតជាងអ្នកដទៃអាចកើតឡើងពីការឆ្លុះវងវែង ឬកោការអវិជ្ជាឬក៏អ្នកដៃកំពុងទៅធ្លាក់នៅក្នុងអន្លងស្នៃក៏នឹងមើឃើញគូស្នៃរបស់ខ្លួនឯងល្អទាំងអស់បោលគឺអក្រក់ឬល្អសោះឬខ្មៅឃើញតែពីចំណុចបច្ចាមានត្រូវហាត់មើលពិភពលោកទៅតាមការប៉ិតខ្លះផង ប្រភពទឹកជ្រលំធំគឺកាត់មកពីប្រឡាយតូចៗជាច្រើននៅលើកំពពុះភ្នំរួមគ្នាជាព្រែកបឹងទន្លេដែលហូកាត់ថ្មមានភៀបសម្រំក៏คล้ายតែទឹកជ្រោះដោយគ្នាទៅនឹងភៀបជុកជ័យដ៏ធំធេងដែលកាត់ចេញពីគណិតតូចៗជាច្រើនរួមរំគ្នាបង្កើតបានទៅជាអារម្មណ៍ដែលកប់ជ្រៅស្របទៅតាមពេលវេលាទីកន្លែងនឹងបច្ច័យដែលជាលក្ខ វាក៏នឹងคล้ายទៅជាភាពជោគជ័យប្រកបតដោយសក្តានុពលដែលយើងអាចមើលឃើញនឹងប៉ះវាបានមនុស្សជាតិច្រើនក៏នឹងមើលឃើញនូវភាពជោគជ័យដែលចិត្តផលចុងក្រោយມັນចាប់អារម្មណ៍ពីដើមហេតុដំបងនោះទេបើយើងក្រាន់តែចំណាយពេលវិលបន្តិចពិនិត្យពិចារណាអំពីគំនិតពីអារម្មណ៍របស់ខ្លួនដើម្បីស្វែងជ្រាវទៅដល់ដើមហេតុនោះនឹងជួបជាមួយនឹងការបាត់អស្ចារ្យថាជីវិតនេះ មានទិសដៅត្រូវកំណត់រួចបាត់ទៅហើយទៅតាមគម្រងនៃអារម្មណ៍ហើយដើមកំណើដល់ប្រកបកើតនៃអារម្មណ៍នេះគឺគណិតនឹងឯងគ្រប់យ៉ាងត្រូវតែមានហេតុបែកចែកជនិតជ័យចំណេះដ៏ធំធេងរបស់មនុស្សម្នេមិនណេតែងតែមានគណិតនៅពីខាងក្រោយយើងតែងតែសរសើរពាភិបស្រស្អាតរបស់ទឹកជ្រោះរហូតដល់ភ្លេចកិតថាដើមកំណើតរបស់វាហូរចេញច្រោះពីប្រភពណា សាមកអង្គគឹកត្រឡប់ការពី10ឆ្នាំទៅមើលឲ្យព្យាយាមដឹកពីគណិតអារម្មណ៍កាលពីសម័យនោះឲ្យបានលំអិតនិងច្បាស់លាស់ឲ្យបានស្ í ចម្រូវនោះការដែលបានដូចសពថ្ងៃពុំមិនជារឿងដែលចៃដាច់នោះទេឲ្យបើអាចកំណត់សតិទៅតាមគណិតតូចៗនៃក្នុងអតីតកាលបាននោះនឹងឃើញថាបើពេលដែលកំណត់របស់យើងផ្លាស់ប្ដូរតែបន្តិចនោះសពថ្ងៃនេះតើនឹងមានជីវិតផ្សេងខុសដាច់ស្រឡះពីនេះប៉ុណ្ណាដោនទៅ ខន្ធដែលកើតចេញអំពីការគិតចាំងច្រើនមហាសាលក្រៅតែពីអំពើដែលធ្វើឲ្យកោសំរេចចិត្តបានហើយនោះវានឹងធ្វើឲ្យអារម្មណ៍ដែលបង្កប់ជ្រៅនៅក្នុងចិត្តរហូតដោយឆ្លងភពឆ្លងជាតិថែមទៀតផងគំនិតគឺជារឿងរបស់គួរក្បាលអារម្មណ៍គឺជារឿងរបស់ចិត្តវិញ្ញាណក៏ប៉ុន្តែរបបទាំងពីរយ៉ាងនេះវាតកតងគ្នាយ៉ាងឥតល្អន់និងជ្រាលជ្រៅ ការកត់ទៀងទៅនឹងក្របកោសិកាទាំងអននៅក្នុងប្រព័ន្ធនៃរាងកាយហើយអាចទៀងទៅដល់កោសិការបស់អ្នកដន្តីថែមទៀតផងជាពិសេសកោសិកានៅក្នុងប្រព័ន្ធប្រសាទដូច្នោះជោព្យជាយឹមកត់វិជ្ជមានជានិតនៅក្នុងមួយថ្ងៃមួយថ្ងៃអ្នកនឹងទទួលអត្តពលពីកម្លាំងទំនាញនៃគណិតរបស់អ្នកអ្នកត្រូវតែព្យាយាមកំណត់សិទ្ធិចម្រាញ់យកតែគណិតវិជ្ជមាន អយជលមុខមានអត្តពលចម្ពោះអ្នកសតិសੰបញ្ញាញគឺជាអ្នកជួលជ្រើរើថាអវ័យវិជ្ជាមានឬអវ័យវិជ្ជាមានឬអបិជ្ជាមានគួរតែទទួលយកអយជលមុខឬក៏អត់ដូច្នេះអ្នកអាចរៀបចំទិសដៅនៃជីវិតបានដោយខ្លួនឯងខុសពីសັດលោកដតីទៀតដែលគ្មានសតិសੰបញ្ញាញដែលជីវិតនិងបណ្ដាយទៅតាមតែកកម្ម100%តែប៉ុណ្ណោះចូលប្រាប់ខ្លួនឯងជនិតថាអ្នកអាចកំណត់ទស្សនៈរបស់ជីវិតខ្លួនឯង ជាងប្រព្រឹត្តទៅតាមធម្មពលនៃអារម្មណ៍បន្តុបបីជាអារម្មណ៍ខ្លះដែលជាកម្មចាស់បង្កប់នៅក្នុងចិត្តរបស់អ្នកក៏ដោយអ្នកក៏អាចត្រូវគំនិតដែលជាកម្មបច្ចុប្បន្នទៅផ្លាស់ប្ដូរបានដែរអារម្មណ៍កើតចេញពីគំនិតជាច្រើនមកรวมត្របាញ់បញ្ចូលគ្នាដូច្នេះនៅក្នុងមួយថ្ងៃមួយថ្ងៃចូលព្យាយាមគិតល្អល្អឲ្យបានច្បាស់និយាយដដលដដលរហូតដល់ការតិចអារម្មណ៍ដ៏ល្អទៅលុបលាង អរ -like necessary... ំអបិជ្ជមានដែលបានកាត់ឡើងនៅក្នុងចិត្តនាក់ការបដលអោយគឺជាការបន្ថែមមិនថាអ្វីដែលបដលអោយនោះវិជ្ជមានឬក៏អវិជ្ជមាននោះទេបើបដលអវិជ្ជមានដល់អ្នកដតីអវិជ្ជមាននៅក្នុងខ្លួនរបស់អ្នកក៏នឹងកាត់មានឡើងបើបដលវិជ្ជមានទៅដល់អ្នកដតីវិជ្ជមាននៅក្នុងខ្លួនអ្នកក៏នឹងកាត់មានឡើងដូចគ្នាដែរឧទាហរណ៍ដូចជាអ្នកបានបដលវិជ្ជមានគឺបដលចំណេះដឹងគឺជាទីន នៅពេលដែលអ្នកបដិលអោយចិត្តរបស់អ្នកក៏បានចូលទៅទទួលវត្ថុនោះដែរកាន់តែបដិលអោយកាន់តែពូកែកាន់តែបង្រៀនគេកាន់តែចេះកាន់តែរៀនកាន់តែឆ្លាតកាន់តែបរិច្ចាគកាន់តែមានបើមានអារម្មណ៍ខឹងនឹងនរណាម្នាក់ចូលឧស្សាហ៍គិតពីគេតែនៅក្នុងផ្លូវល្អទៅបានហើយនៅទីបំផុតអារម្មណ៍មួយនោះក៏នឹងរលាយបាត់ដោយខ្លួនឯងទៅអារម្មណ៍គឺជារឿងរបស់ចិត្ត ក៏ប៉ុន្តែការគិតវាគឺជារឿងរបស់គួរក្បាលណែມັນអាចห้ามខត់អារម្មណ៍បាននោះទេក៏ប៉ុន្តែអាចห้ามខត់ការគិតបានការគិតនិងអារម្មណ៍ដែលចេញពីគណីបើមានអារម្មណ៍អបិជ្ឈាមហើយគិតអបិជ្ឈាមនោះគឺប្រៀបដូចជាការចាក់ទឹកនៅលើភ្លើងក៏ប៉ុន្តែបើមានអារម្មណ៍អបិជ្ឈាមហើយត្រូវគិតអបិជ្ឈាមទៀតនោះគឺប្រៀបដូចជាការចាក់សាំងនៅលើភ្លើងក៏ដូចដូច្នោះដែរ ចូលចងចាំថាគ្រុបគ្នាមានគណិតជាច្រើនក្នុងខ្លួនមានតែប្រមាណអ្នកទេដែលអាចយកវាមកប្រើបានព្រោះត្រូវមានអត្តកម្ពងខ្លាដែលអត្តកម្ពងទីនោះគឺសមជឿនឹងទទួលដែលនេះគឺជាអត្តកម្ពងគោលទាំង៣សំខាន់នៅក្នុងច្បាប់នៃការសរុបទាញនោះបើគិតអបិជ្ជមានចំពោះហេតុការអ្វីមួយនោះនឹងអូទាញឲ្យហេតុការនោះកើតឡើងចិត្តដរដាល់ជាដរដាល់ ទីពអ្នករកឃើញមនុស្សបរាជ័យម្ដងហើយម្ដងទៀតគាត់ដោយសារតែនៅមិនទាន់ចេះប្ដូរវិធីគិតរបស់គេនឹងឯងខួរក្បាលរបស់មនុស្សជើងត្រូវបានបង្កើតឡើងឲ្យមានគំរងសាងមិនខកខាននោះទេអ្វីដែលខកខានគឺសមត្ថភាពនឹងក្នុងការគិតអែងស្តាញបាននិយាយម្ដងហើយម្ដងទៀតថាការគិតគឺគិតសំខាន់ជាងចំណេះដឹងចូលជាយមគិតទៅនៅទីបំផុតវាក៏នឹងមានធម៌ពុទ្ធដ៏អស្ចារ្យ មកជំរុញឲ្យអ្នកដឹងជាមុនដោយស្បៃប្រវត្តិចាក់ជាមិនខានោះឡើយគិតល្អទទួលបានប្រយោជន៍គិតមិនល្អទទួលបានទុក្ខទោសការនយាយចេញពីអារម្មណ៍ក៏នឹងបង្ហាញឲ្យឃើញអំពីជ្រៅចិត្តច្រើនពីការនយាយចេញពីគំនិតដោយជាភារកិច្ចដែលចង់ឲ្យស្វាមីជួយធ្វើកិច្ចការផ្ទះបើនយាយចេញពីគំនិតថាបងគួរទៅជួយខ្ញុំខ្លះជាមួយនឹងការនយាយដែលចេញពីអារម្មណ៍ខ្ញុំចង់ឲ្យបងជួយខ្ញុំ ឆ្លប់បីចឹងឲ្យឃើញអំពីលទ្ធផលខុសគ្នាដោយ maig ហើយនឹងដីដូច្នោះដែរប្រយោគជាច្បាស់ដែលយើងបានប្រែប្រាពេលខ្លះក៏បានស្ដែងឲ្យឃើញអំពីរូបភាពដែលកាត់មិនឡើងដូច្នេះហើយចូលអ្នកស្ដែងរូបភាពទាំងនោះតាមរយៈចិត្តอาดัมដែលកាត់ចេញពីការគិតក្នុងការខំប្រឹងដើម្បីឲ្យវាคลายទៅជាការពិតមនុស្សគ្រប់គ្នាតែងតែនិយាយប្រាប់គ្នាទៅវិញទៅមកថាអ្វីក៏ដោយក៏អាចកាត់មិនឡើងបានដែរតែពេលខ្លះ ពូកេបានត្រឹមតែនិយាយប៉ុន្តែมันបានយវីទៅអនុវត្តជាក់ស្ដែងនោះទេការដែលมันបានអនុវត្តជាក់ស្ដែងនោះហើយដែលធ្វើឲ្យជីវិតរបស់គេប្រែក្លាយទៅជាជីវិតមួយដែលពោពេញទៅដោយទុក្ខសោកកវិត្តនីទុក្ខសោកកវិត្តនីគ្រប់រឿងគ្រប់ប្រដៅគ្រប់បញ្ហាគ្រប់រឿងទាំងអស់នោះវាគឺជាទុក្ខសោកកវិត្តនីដែលបណ្ដាលឲ្យយើងរងទុក្ខផ្លូវភាសានិងពិបាកនៅលើផ្លូវចិត្តអ្វីគ្រប់យ៉ាងដែលយើងចង់ប្រាប់ទៅកាន់មនុស្សគ្រប់គ្នាឲ្យធ្វើនោះ គឺចង់ឲ្យមនុស្សគ្រប់គ្នាយល់ថាការដែលយើងមានក្តីសុបិនមួយការដែលយើងមានការចង់បានមួយការដែលយើងចង់ធ្វើអ្វីមួយវាមិនមែនជារឿងលោបលុននោះទេយើងច្រើនតែច្រឡំថាការលោបលុនគឺជាសក្កិវិនិច្ឆ័យតែយើងត្រូវចង់ចាំថាការលោបលុនមិនមែនជាសក្កិវិនិច្ឆ័យនោះទេតែវិនិច្ឆ័យគឺដោយសារតៃបុគ្គលលោបលុនមិនបានត្រិះរិះគិតពិចារណាហើយលោបលុនឲ្យត្រូវតាមហេតុនិងផលបណ្ណោះជាទូទៅការលោបលុន អាយធ្វើឲ្យបកគលទទួលបានភៀបជោគជ័យដ៏អស្ចារព្រោះការលុបលុននេះហើយដែលជាហេតុផលឲ្យអ្នកដឹងថាអ្នកបានចុះរួមចំណែកក្នុងការអភិវឌ្ឍរឿងដែលមិនគួរដឹងនិងមិនគួរអភិវឌ្ឍពីមុនមកការលុបលុនអាចបង្ហាញឲ្យអ្នកឃើញអំពីសក្តានុពលរបស់អ្នកពីព្រោះការលុបលុនគឺធ្វើឲ្យអ្នកយល់អំពីដើមហេតុការលុបលុនមិនមែនបំផ្លាញអ្នកគ្រប់ពេលវេលានោះទេតែបើអ្នកគ្មានការលុបលុនទេ នៅហើយនឹងធ្វើឲ្យអ្នកបាត់បង់ឱកាសការលົບលុនគឺជាមេប្រៈដែលបានមកដោយការខិតខំមនុស្សដែលគ្មានសេចក្តីលោភគឺជាមនុស្សដែលមិនព្រមធ្វើអ្វីសោះមនុស្សដែលមិនព្រមធ្វើអ្វីសោះមនុស្សនឹងបាត់បង់អ្វីគ្រប់យ៉ាងគ្មានអ្វីទន់ទៅសោះបើបាត់បង់ហើយអ្វីគ្រប់យ៉ាងក៏មិនបានផលត្រឡប់មកវិញដែរដូច្នេះយើងនៅតែនិយាយដដែលថាសូមឲ្យមានការលົບលុនក៏ប៉ុន្តែសូមប្រាថ្នាការលົບលុន ឲ្យដោយសក្តិបោរិសុទ្ធចិត្តពីព្រោះការលុបលន់ដោយសក្តិបោរិសុទ្ធចិត្តគឺជាការលុបលន់ឲ្យអ្នកទទួលបាននូវផលហើយផលទៅនោះមិនត្រឹមតែបានអ្នកម្នាក់ឯងនោះទេគឺបានតទៅគូនតចៅផៅសន្តានទៀតផងដូច្នេះចូលអ្នកបន្តការលុបលន់បន្តទៀតចោះក៏ប៉ុន្តែសូមកុំដើម្បីតែការចង់បាននឹងការលុបលន់របស់ខ្លួនសុខចិត្តសម្រាប់អ្នកដតីនឹងធ្វើឲ្យអ្នកដតីវិន័យដោយសារខ្លួនឯងការដែលធ្វើឲ្យអ្នកដតីវិន័យដោយសារខ្លួន នោះມັນមិនមែនជារឿងដែលល្អសម្រាប់ការលົບលួននោះទេចូលអ្នកប្រយ័ត្នប្រយែងឲ្យបានខ្ពស់បំផុតចំពោះការលົບលួនផងបើមិនដូច្នោះទេអ្នកនឹងវិលនេះដោយសារតែការលົບលួននេះຈະជាមិនខាននោះឡើយ សេចក្តីវិនិច្ឆ័យសេចក្តីលុបលុនគឺជាដើមហេតុដែលធ្វើឲ្យអ្នកទទួលបាននូវអ្វីដ៏អស្ចារ្យនៅក្នុងជីវិតប្រសិនបើអ្នកមិនប្រមព្រំប្រែងខ្លួនខ្លាយទៅជាបកគលដែលមិនគោដៃជីវិតសម្រាប់ការលុបលុនទីនោះអាយុគ្រប់យ៉ាងក៏វាមិនអាចកាត់ឡាងបានដែរចូលអ្នកចងចាំថាការលុបលុនសេចក្តីប្រាថ្នាដែលការចងបានវាគឺជាដើមហេតុដែលធ្វើឲ្យអ្នកធ្វើការមិនជាហត់នឿយតែការលុបលុនដែលក្រេបបដិសុតជិត វាគឺជាដើមហេតុដែលធ្វើឲ្យអ្នកមានអារម្មណ៍ស្រស់ស្រាយនិងមានអារម្មណ៍ស្រស់ថ្លាໃນគ្រប់ជីវិតមានសេចក្តីសុខក្នុងជីវិតពិតប្រាកដគឺការលົບលੁੰលប្រកបទៅដោយឆន្ទៈនិងមេនសកាក្នុងការជួយមនុស្សដទៃឲ្យជោគជ័យជាមួយនឹងអ្នកដែរដើម្បីដើទៅដល់ភាពជោគជ័យបានអ្នកត្រូវតែធ្វើចិនាណឲ្យភាពជោគជ័យនោះកើតឡើងចំពោះអ្នកដទៃនៅជុំវិញខ្លួនដូចគ្នាបើអ្នកដទៃនៅជុំវិញខ្លួនជោគជ័យដោយអ្នកនោះអ្នកក៏នឹងជោគជ័យជាមួយនឹងពួកគេ គេនឹងជោគជ័យជាមួយនឹងអ្នកនោះទៅហៅថាឱកាសនៃការជោគជ័យដល់มหาสាជាដែលគួរតែអ្នកចាប់បានធ្វើវាពីពេលនេះតទៅបើអ្នកយល់ថាអ្នកកំពុងតែធ្វើត្រូវចូលអ្នកបន្តធ្វើវាកុំឲ្យអាក់ខានចិត្តរបស់អ្នកអាចនឹងកាត់ឡើងក្នុងពេលដែលអារម្មណ៍របស់អ្នកកំពុងតែពុកគ្រប់គ្រងនោះការព្យាយាមនៃការតាំងចិត្តក្នុងការធ្វើនឹងកាត់ឡើង twe ដងហេតុនេះហើយចង់ឲ្យអ្នកយល់ថាបើអ្នក មិនព្រមចាប់ដំណំធ្វើនៅពេលដែលអ្នកចង់ទេនោះអ្នកនឹងបាត់ចំណងនៅពេលដែលបាត់ចំណងអ្វីវ័យគ្រប់យ៉ាងនឹងធ្វើឲ្យអ្នកលែងហ៊ានបន្តដំណើរទៅមុខទៀតហើយចូលអ្នកបន្តដំណើរនឹងធ្វើវាក្នុងពេលដែលអ្នកគិតថាអ្នកកំពុងតែចង់ព្រោះឱកាសនៃការចង់នេះគឺនឹងធ្វើឲ្យអ្នកទទួលបានដោយភាពជោគជ័យពិតប្រាកដតើស្រុកសានត្រានការបានឬមិនបានគឺវាអាស្រ័យលើអ្នកខ្លួនឯងជាអ្នកធ្វើនេះហើយ ពេលនេះហើយជាពេលដែលអារម្មណ៍របស់អ្នកព្រឹកកិតសារជាថ្មីតើអ្នកគួរតែធ្វើវាទៀតឬក៏មិនគួរធ្វើហើយបើគួរធ្វើតើគួរធ្វើយ៉ាងណាដើម្បីឲ្យក្តីសោកនោះកាត់ឡើងពិតប្រាកដហើយបើមិនគួរធ្វើតើគួរធ្វើយ៉ាងណាដើម្បីឲ្យអ្នកដតីនៅក្បែរខ្លួនមានក្តីសោកជាមួយអ្នកដែរជុលក៏បំផ្លាញអ្នកដតីដើម្បីក្តីសោកខ្លួនឯងជុលក៏បំផ្លាញអ្នកដតីដើម្បីតែខ្លួនឯងស្រេច ជុងក៏បំផ្លាញអ្នកដតីដើម្បីតែខ្លួនឯងជោគជ័យចូលក៏បំផ្លាញអ្នកដតីដើម្បីតែខ្លួនឯងបានទៅដល់โกដៅនាំអ្នកដតីទៅដល់โกដៅជាមួយអ្នកដោយឲ្យអ្នកដតីត្រេកអរនឹងសប្បាយរីឌីយនឹងទទួលផលបានដោយគ្នាជាមួយអ្នកនោះគឺជាមហាជោគជ័យដែលបុគ្គលភិជាឆ្លាតមិនអាចធ្វើបានដោយអ្នកនោះទេបុគ្គលដែលមានក្តីស្រមៃធំនិងមានគោលបំណងធំពួកគេតែងតែប្រមូលផ្តុំមនុស្សដែលមានគោដៅនិងក្តីស្រមៃដូចគ្នា ដើម្បីបង្កើតវាទៅជារឿងអស្ចារ្យមួយដែលมันគួមាននៅលើផែនដីមានមនុស្សច្រើនណាស់ដែលតែងតែធ្វើការម្នាក់ឯងចង់បានជោគជ័យម្នាក់ឯងធ្វើប្តីតតែគេធ្វើពិតជាមានការជោគជ័យមែនក៏ប៉ុន្តែការជោគជ័យនោះมันຢູ່អង្វែងនោះទេដូចជាពីមួយដែលបានឡើងពូលថាបើអ្នកចង់ជោគជ័យលឿនចូលធ្វើការម្នាក់ឯងបើអ្នកចង់ជោគជ័យយូរអង្វែងសូមធ្វើការជាក្រុមក្នុងពេលនេះខ្ញុំក៏សូមប្រដល់ជូនលោកអ្នក នៅការធ្វើការងារជាក្រមគោលតែមានអ្វីខ្លះដើម្បីជាការជ្រោមជ្រែងឲ្យការងារជាក្រមរបស់អ្នកបានរលូនល្អប្រសើរទៅមុខມັນត្រូវប្រក្រតីបកគោដែលចេះធ្វើការងារជាក្រមគឺជាបកគោដែលចេះបែងចែកទូនីតិការងារមុខងារការងារມັນដណ្ដើមអំណាចការងារតែម្នាក់ឯងនោះឡើយការចេះបែងចែកការងារទូនីតិការងារនឹងធ្វើឲ្យចរន្តការងាររបស់គេទៅយ៉ាងរលូនទោះបីជាកិច្ចការងារនោះมันទន់ធំដុំក៏ពិតមែន គេអាចមើលឃើញអំពីគោលដៅរបស់មនុស្សតាមរយៈសកម្មភាពនៃការងាររបស់ពួកគេដែលកំពុងធ្វើមានបុគ្គលច្រើនណាស់ដែលធ្វើការងារជាក្រុមហើយរលេះបាត់បង់ទៅវិញដោយសារតែចំណុចទី1គឺមេដឹកនាំมันមានភាពជឿជាក់លើខ្លួនឯងនិងក្រុមមេដឹកនាំมันមានភាពមេដឹកនាំมันមានភាពស្មោះត្រង់ជាមួយនឹងខ្លួនឯងនិងក្រុមដែលធ្វើឲ្យសមាជិកក្រុមបាត់តំណក់ចិត្តពួកគេនឹងចាក់ចែងទៅតែរូបភាពទាំងនេះក៏มันប្រកបដោយថា ការចាក់ចែងរបស់សមាជិកក្រុមគឺជាកំហុសរបស់អ្នកដឹកនាំនោះពីព្រោះអ្នកដឹកនាំនិងអ្នកគ្រប់គ្រងគឺមានចាក់ខុសវិស័យដល់អង្គអាយខ្លាហានដែលឪពុកានិងឪពុកគ្រប់គ្រងយ៉ាងមហាសេចាតែសមាជិកក្រុមទាំងនោះបែរជាមើលមិនឃើញអំពីភាពអស្ចារ្យនិងភាពគ្រលះរបស់អ្នកដឹកនាំខ្លួនទៅវិញມັນអាចធ្វើតាមនិងរត់តាន់អ្នកដឹកនាំរបស់ខ្លួនក៏បោះបង់គេចោលហើយបន្តនឹងស្ដីនិយាយថាគេដឹកនាំខ្លួនឯងមានល្អប្រសើរ គេបែបនេះគេបែបនោះមនុស្សគឺដូចស្នេះហើយនៅពេលដែលមានបញ្ហាបណ្ដាលស្រ័យបញ្ហានោះថាជាបញ្ហារបស់ខ្លួននោះតែងតែលើកប្រតប់ដាក់ទៅលើគេជានិច្ចជារឿងធម្មតារូឡើយរជស័យនិងសត្វជ្រូកណាត់គ្នាជលដើម្បីប្រយុទ្ធយកឈ្នះចាញ់រជស័យដឹងថាសត្វជ្រូកគឺជាសត្វតូចល្អិតគំថាឡាយដល់ទៅជលគ្រាន់តែផាយគេជាម្បិតិក៏សត្វជ្រូកនោះអាចនឹងបางក្លឹកឆ្ងាយចេញដែរ បាយសត្វឫជាសីបែជាជ្រើសរើសយកជ្រើសមិនប្រកួតជាមួយនឹងសត្វជ្រូកទៅវិញដោយតុកឲ្យជ្រូកទទួលបានជោគជ័យដោយស្ way ប្រវត្តិអ្នកវិភាកបានគិតពិចារណាថាតើមុខពីសត្វឫជាសីខ្លាចសត្វជ្រូកឬតែធាតុពិតมันដូច្នោះនៅឡើយដោយសារតែសត្វជ្រូកគឺជាសត្វស្មុករោគចូវចិត្តដេកត្រាំភក់ស្អុយគគរុកដូច្នេះឫជាសីជាសត្វមានទម្លាយនិងឫទ្ធានុភាពថ្លៃធ្នូ มันពលជាមួយនឹងសัตว์ជ្រូកដែលក៏ក្រឹកនោះឡើយទុកឲ្យមនុស្សជាអ្នកកឹតកឹតដល់ខ្លួនឯងចោតថាតើឫជាសិ័យជាสัตว์ដែលអន់ខ្សោយឬឫជាសិ័យជាสัตว์ដែលមានអំណាចធៀបផ្ទទៅនៅក្នុងសង្គមដែលដឹកនាំក៏ដូចគ្នាដែរបើសិនជាអ្នកដឹកនាំมันជាគ្របក្រងសមាជិកក្រុមរបស់ខ្លួនឯងបានល្អប្រសារតាមអ្វីដែលខ្លួនខិតខំប្រឹងប្រែងគន្លងមកនោះទីនោះនឹងបានបាត់បង់សមាជិកក្រុមរបស់ខ្លួនមិនខានក៏ប៉ុន្តែมันមិនបានដើម្បីទពីនេះ សក្ចៈធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីឲ្យសមាជិកក្រុមរបស់ខ្លួនពេញចិត្តដោយការផ្លាស់ប្តូរខ្លួនឯងទៅតាមសមាជិកក្រុមវិញនោះក៏មិនអាចនោះដែរដូចជារិជ្ជស័យនិងសัตว์ជ្រូកអីចឹងມັນមិនមានន័យថារិជ្ជស័យមិនចូលជាមួយជ្រូកដោយសារតែខ្លាចជ្រូកនោះទេតែដោយសារតែសัตว์ជ្រូកក៏ក្រိတ်មិនគួរឲ្យរាប់អានមិនគួរឲ្យនៅក្បែរយ៉ាងណាមិញអ្នកដឹកនាំក៏ដូចគ្នាដែរបើធ្វើការជាមួយសមាជិកក្រុមដែរមិនចេះយោគយល់មិនមានការតស៊ូទៅមុខ កូតតែល្អប្រសាប្រលែងបុគគេចិញប្រសាជើងតុកដោយសុភាសិតរបស់សម័យកម្ពុជាប្រជាធិបតេយ្យកម្ពុជាយើងថាតុកក៏មិនចំណេញដកចិញក៏មិនខាតដោយសារតែតុកទៅមិនត្រឹមតែមិនចំណេញបែជាបង្កបញ្ហាដល់គេទៅវិញទៀតគួរតែដកចិញទៅប្រសាមជ្ឈដ្ឋានដតិនយ័យជារឿងរបស់គេព្រោះគេមិនបាននៅក្នុងខ្លួនរបស់យើងនិងនៅក្នុងអង្គភាពរបស់យើងឯណាសុភាសិតបុរាណខ្មែរបានពោលថា ជិះទុកហើយបើមិនជួយជោគជួយចៅសំកំយោជើងរីទឹកបកគោលប្រភេទនេះមិនត្រឹមតែមិនបានជំរុញនីវីនៃក្រុមហ៊ុននឹងកលដៅរួមឲ្យលឺនោះទេតែបែរជាកាត់បន្ថយលម្អឿននៃការលឿនទៅមុខថែមទៀតផងនេះដោយសារតែបកគោលប្រភេទនេះតាំងតែជ្រើសរើសយកបញ្ហាមកធ្វើជាបញ្ហាមិនដាល់យកបញ្ហាមកធ្វើជាឱកាសមិនដាល់យកបញ្ហាមកធ្វើជាដំណោះស្រាយនោះទេ ការទွေးការងារជាក្រុមធ្វើតបតតែអាចជួយអ្នកឲ្យជោគជ័យដល់វេអនឡាញនិងប្រសាក៏បន្តែពេកខ្លះក៏អាចធ្វើឲ្យបាត់បង់ឱកាសដែរដោយសារជំនួយក្តាប់តូចសូមមើលឲ្យឃើញច្បាស់នៅភៀបជាអ្នកដឹកនាំនិងអ្នកគ្រប់គ្រងអវ័យអ្វីគ្រប់យ៉ាងអាចដំណើរការទៅបានដោយសារតែកិច្ចចង្គោលនេះហើយគេអាចជ្រើសរើសអ្នកដឹកនាំបានដោយមើលទៅលើបេះដូងនិងមហិច្ឆតារបស់អ្នកដឹកនាំមិនមែនមើលទៅលើការនិយាយ នឹងក้าសន្យារបស់អ្នកដឹកនាំនោះទីពីព្រោះការសន្យានឹងការនយោណណាណណាក៏អាចធ្វើបានដែរមិនចាំបាច់តែអ្នកដឹកនាំនោះឡើយយ៉ាងហោចណាស់សំបីទឹកក្មេងគណៈមតិសិក្សាក៏ចេះសន្យាជាមួយមិត្តភក្តិដែរទៅទំរំនឹងអ្នកដឹកនាំនិងអ្នកគ្រប់គ្រងរឿងអីដែលមិនចេះសន្យាតែអ្វីដែលសមាជិកក្រុមអាចមើលឃើញនោះគឺសកម្មភាពនិងលទ្ធផលដែលគេកំពុងតែធ្វើបើអ្នកសម្រាប់ចិត្តជ្រើសរើសយកអ្នកដឹកនាំណាម្នាក់ដើម្បីដើរតាមហើយនោះ ចូលអ្នកមើលពីកាដឹកនាំរបស់គាត់មើលពីសកម្មភាពរបស់គាត់មើលពីចក្ខុវិស័យរបស់គាត់មើលពីមហិច្ឆតារបស់គាត់និងលទ្ធផលដែលគាត់ធ្វើប្រចាំថ្ងៃនោះហើយគឺជាហេតុផលដែលអ្នកគួរសម្ដែងចិត្តជ្រើសរើសយកនារីមា្នេដើម្បីធ្វើជាអ្នកដឹកនាំមកកាអ្នកហើយអ្នកក៏ដូចគ្នាដែរបើមិនជាអ្នកជាអ្នកដឹកនាំមុននឹងអ្នកសម្ដែងចិត្តថាអ្នកនិងរើសជោគនារីមា្នេធ្វើជាសមាជិកក្រុមរបស់អ្នក ចូលអ្នកពិចារណាឲ្យបានដិតដាល់ហើយអ្នកត្រូវគិតហើយគិតទៀតមុននឹងសម្រេចចិត្តជ្រើសជ្រុកក្នុងនាមម្នាក់មុនធ្វើជាអ្នកដឹកនាំអ្នកມັນមិននៅសុកសុខក៏ជ្រើសរើសគេធ្វើជាសមាជិកដឹកគ្មានហេតុផលនោះទេ